យកលើដូចធ្វើការតែយើងទាំងអស់គ្នាចង់គិតអំពីរឿងដែលខ្ញុំឃើញថាសំខាន់ជាងគេប្រសិនជាបងប្អូនមើលប្រកតិតិនជាកឡុងរីឯខ្ញុំឃើញថាខ្លះកំពុងតែសួរដូចជាឆ្ងល់ថាប្រកតិតិនជាអ្វីដែរបានជាខ្ញុំបកប្រែឲ្យបើសិនជាមើលប្រកតិតិនហើយបើមានអ្នកណាសួរថាតើថ្ងៃណាក្នុង365នោះថ្ងៃណាសំខាន់ជាងគេខ្លះថាអូប្រហែលណូអែលពីព្រោះជាថ្ងៃដែលមនុស្សលោកទាំងអស់តុបតែងហើយឃើញថាទោះបើជឿឬមិនជឿទោះបើជា Swift ក៏ដោយនៅតែតុបតែងដែរពីព្រោះគេចង់បានឃ្លីយ៉ងច្រើនបើជាគេនៅតែធ្វើដែរទោះបើគេអត់ទទួលព្រះយេស៊ូវជាព្រះអម្ចាស់សោះប៉ុន្តែគេនៅតែមានប៉ុន្តែតើថ្ងៃនោះជាថ្ងៃសំខាន់ជាងគេខ្ញុំថាអត់ទេមិនមែនសំខាន់ជាងគេសំខាន់ដែរប៉ុន្តែមិនមែនសំខាន់ជាងគេខ្លះទៀតថាអូប្រហែលបើមិនមែនដែលកាលព្រះអង្គយាងមកពីឋានសួគ៌ប្រហែលកាលព្រះអង្គទៅវិញនឹងសំខាន់ណាស់គឺអាសង្សយងដែលបារាំងថាអញ្ចឹងដែលព្រះអង្គឡើងទៅឋានសួគ៌វិញមិនមែនថ្ងៃនោះដែលសំខាន់ជាងគេក៏សំខាន់ដែរសំខាន់មែនតើដែរពីព្រោះសម្ដែងថាព្រះអង្គបានសម្រេចការបានជាព្រះអង្គទៅវិញល្អដែរខ្លះទៀតថាបើមិនមែនពីថ្ងៃនោះប្រហែលអូទីកប់គឺថ្ងៃដែលព្រះវិញ្ញាណបរិសុទ្ធបានមកបារាំងគ្រប់គ្នាស្គាល់ប៉ុងទីកប់ផងគេស្គាល់ជាថ្ងៃណាគេថាអូជាថ្ងៃឈប់សម្រាកហើយយើងទៅរាំងឬត្រូវធ្វើដំណើរទៅសមុទ្រណាមួយហើយយើងសប្បាយជាមួយនឹងពួកមកនេះប៉ុងទីកប់អានេះសម្រាប់គេប៉ុន្តែយើងដឹងថាមិនមែនទេគឺជាថ្ងៃដែលព្រះវិញ្ញាណបរិសុទ្ធបានមកមុនដំបូងដើម្បីឲ្យសន្ធៈនៅក្នុងអ្នកជឿអូជាការសំខាន់ណាស់ខ្ញុំមិនថាសំខាន់ជាងគេខ្ញុំថាសំខាន់ណាស់ដែរចូលតើអត់មានសំខាន់ជាងគេទេមានហើយខ្ញុំជឿថាបងប្អូនច្រើនក៏ដឹងហើយថាថ្ងៃណាដែលសំខាន់ជាងគេគឺជាថ្ងៃដែលព្រះអង្គបានសគត់លើឈើឆ្កាងហើយបានរស់ឡើងវិញទាំងពីរជាមួយគ្នាក៏បានដែរពីព្រោះកាលព្រះអង្គរស់ឡើងវិញជាផុសតាំងថាព្រះអង្គបានសម្រេចការនោះហើយព្រះអង្គមានប្រជញ្ញរស់អរគុណព្រះអង្គមែនទែនបើជាអ្នកណាថាសាសនាទាំងអស់ស្មើគ្នាកុំជឿគេកុំជឿពីព្រោះព្រះរបស់យើងមានប្រជញ្ញរស់ខុសគ្នាពីទាំងអស់ទៀតតែគេហៅថាព្រះតែមិនគួរហៅថាព្រះប៉ុន្តែគេនៅតែហៅថាព្រះបើជាបងប្អូនយើងឃើញថាថ្ងៃដែលសំខាន់ជាងគេនៅក្នុង365នោះគឺថ្ងៃដែលព្រះអង្គបានសគត់លើឈើឆ្កាងធួននឹងបាបរបស់យើងទាំងអស់គ្នានេះជាហេតុដែលខ្ញុំចង់ឲ្យយើងទាំងអស់គ្នារៀបចំចាត់ក្នុងខែនេះពីព្រោះនៅថ្ងៃទី28ជាថ្ងៃសុក្រយើងមានប្រជុំពិសេសនៅកន្លែងនេះខ្ញុំដឹងថាបងប្អូនច្រើនត្រូវតែធ្វើការប្រសិនជាធ្វើការខ្ញុំអត់ចោទអ្នកណាសោះប៉ុន្តែនៅតែមានប្រជុំសម្រាប់អ្នកណាដែលមានពេលរំលែកឲ្យយើងមកប្រជុំហើយយើងនឹកដល់ពេលដែលព្រះអង្គបានសគត់លើឈើឆ្កាងយើងធ្វើនៅថ្ងៃទី28ខែនេះប៉ុន្តែថ្ងៃអាទិត្យទី30នៅខែនេះយើងទាំងអស់គ្នានឹងអរជាមួយគ្នាដោយដឹងថាព្រះអង្គមានប្រជញ្ញរស់ឡើងវិញមែនហាឡេលូយ៉ាហើយដូច្នេះបងប្អូនខែទី3នេះយើងរៀបចំចាត់គិតពីព្រះអង្គគិតពីការដែលសំខាន់ជាងគេនៅក្នុងអស់ទាំងការដែលព្រះអង្គបានប្រព្រឹត្តដែរខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នារៀបចំចាត់ផងបើសិនជាយើងគិតពីរឿងរបស់ព្រះយេស៊ូវធម្មតាបើខ្ញុំសួរអ្នកណាថាតើរឿងព្រះយេស៊ូវនៅណាគេបើកសញ្ញាថ្មី
ត្រូវទេគេបើកសញ្ញាថ្មីភ្លាមថានៅកន្លែងនោះមានរឿងរបស់ព្រះយេស៊ូវប៉ុន្តែខ្ញុំសូមឲ្យបងប្អូនដឹងខ្លួនថានៅក្នុងសញ្ញាចាស់មានរឿងរបស់ព្រះយេស៊ូវផងបើសិនជាយើងនិយាយពិតគឺគម្ពីរទាំងមូលទាំងសញ្ញាចាស់និងសញ្ញាថ្មីជាប់គ្នាសុទ្ធតែជារឿងរបស់ព្រះយេស៊ូវគ្រីស្ទទាំងអស់ទោះបីយើងអត់ឃើញព្រះនាមព្រះយេស៊ូវនៅក្នុងសញ្ញាចាស់នៅតែជារឿងរបស់ព្រះយេស៊ូវពីដើមមកហើយហេតុដូច្នេះយើងចង់ឃើញផែនការរបស់ព្រះអង្គដែលព្រះអង្គបានរៀបចំដើម្បីឲ្យមានព្រះអង្គសង្គ្រោះថ្ងៃនេះមានពិធីលៀងព្រះអង្គម្ចាស់ដែរតែយើងទាំងអស់គ្នានឹកពីរឿងដែលព្រះអង្គបានសគត់លើឈើឆ្កាងអំពីរូបកាយរបស់ព្រះយេស៊ូវគ្រីស្ទហើយពីឈាមវិសេសព្រះលោហិតរបស់ព្រះអង្គដែលបានហូរចេញធូរនឹងបាបយើងចង់គិតពីរឿងនោះដែរប៉ុន្តែឥឡូវសូមឲ្យយើងគិតពីរឿងដើមបន្តិចហើយឃើញផែនការរបស់ព្រះអង្គពីដើមមកតែព្រះអង្គបានរៀបចំទាំងអស់ពីព្រោះមនុស្សខ្លះគេស្មានថាព្រះអង្គបានបង្កើតមនុស្សមកហើយស្រាប់តែធ្លាក់ក្នុងអន្តរបាបនោះព្រះអង្គព្រួយចិត្តថាឥឡូវខ្ញុំធ្វើយ៉ាងម៉េចទៅតើធ្វើយ៉ាងម៉េចទៅនឹងបង្ខូចផែនការរបស់ខ្ញុំអស់លីងហើយតើខ្ញុំនឹងធ្វើអីបងប្អូនព្រះអង្គជ្រាបពីគ្រប់ការទាំងអស់ពីមុនហើយព្រះអង្គមានគ្រប់ចំណេះវិជ្ជាព្រះអង្គមិនបាច់គិតដូចយើងទេកាលមានគ្រោះថ្នាក់ហើយយើងគិតថាឥឡូវយើងធ្វើយ៉ាងម៉េចទេព្រះអង្គមើលទាំងអស់ពីដើមរហូតដល់ចុងនេះជាព្រះរបស់យើងដែលមានលក្ខណៈបែបនោះព្រះអង្គជ្រាបទាំងអស់អរគុណព្រះអង្គអត់ដូចយើងតតែសោះហើយដូច្នេះយើងឃើញថាព្រះអង្គបានរៀបចំពីសេចក្តីសង្គ្រោះពីដើមមកខ្ញុំសូមបងប្អូនបើកលោកកបាទមកផ្លែតណាលោកកបាទចំពុក3ហើយយើងមើលតែមួយខទេខមួយដែលខ្ញុំឃើញក្នុងលោកកបាទដែលឃើញថាសំខាន់ណាគឺខ15បងប្អូនបើកមើលក្នុងគម្ពីរទំព័រ8គឺនៅដើមដំបូងលោកកបាទចំពុក3ខ15នៅក្នុងខ15យើងឃើញព្រះបន្ទូលរបស់ព្រះយេហូវ៉ាដែលព្រះអង្គមានបន្ទូលទៅនឹងអារ៉ាដែលបានបញ្ឆោតអេវ៉ាហើយនាំឲ្យគាត់ធ្លាក់ក្នុងអំពើបាបហើយដូច្នេះព្រះអង្គមានបន្ទូលទៅអារ៉ាហើយព្រះអង្គមានបន្ទូលថាអញនឹងធ្វើឲ្យឯងហើយនឹងស្ត្រីគឺជាពូជឯងនិងពូជនាងមានសេចក្តីខ្មាំងនឹងគ្នាពូជនាងនឹងកាន់ក្បាលឯងហើយឯងនឹងចាក់កែងជើងគេបងប្អូនមើលខនោះថាចុះពិបាកយល់ដែរមានន័យយ៉ាងម៉េចមានន័យថាមានពីរពួកនោះគឺពួកឬពូជរបស់អារ៉ានិងពូជរបស់នាងនោះជាអេវ៉ាហើយយើងទាំងអស់គ្នាជាកូនចៅរបស់អេវ៉ាដែរពីព្រោះគាត់ជាម្ដាយដើមយើងទាំងអស់គ្នាជាពូជដែរហើយមានយើងសត្រូវនឹងយើងទាំងអស់គ្នាដែលជាកូនចៅរបស់អេវ៉ាជាសត្រូវនឹងអារ៉ាចូលបង្ខូចយើងនេះជាផែនការរបស់វាហើយប៉ុន្តែខគម្ពីរនេះថាពូជនាងកន្លែងនោះអត់និយាយពីយើងទាំងអស់គ្នាទេពូជនាងនិយាយអំពីព្រះយេស៊ូវគ្រីស្ទដែលត្រូវតែមកតាមខ្សែនោះផងវងខ្សែនោះពូជនាងគឺព្រះយេស៊ូវគ្រីស្ទនឹងកាន់ក្បាលឯងអរព្រះគុណព្រះអង្គព្រះយេស៊ូវគ្រីស្ទកាន់ក្បាលអារ៉ាអរព្រះគុណព្រះអង្គហើយអារ៉ានឹងធ្វើទុកដល់ព្រះយេស៊ូវខ្លះដែរត្រូវហើយ
យើងឃើញកាលយើងមើលសញ្ញាថ្មីយើងឃើញតែអស់រួចហើយប៉ុន្តែបងប្អូននេះជាពាក្យសន្យាដើមដំបូងដែលព្រះអង្គបានទុកសម្រាប់យើងទាំងអស់គ្នាថាមានព្រះអង្គសង្គ្រោះមួយដែលត្រូវតែមកសម្រាប់យើងបានមកហើយសម្រាប់គេតែរស់មុនព្រះយេស៊ូវគ្រីស្ទយើងមកគេគ្រាន់តែដឹងថាព្រះអង្គបានសន្យាហើយបើព្រះអង្គសន្យាព្រះអង្គត្រូវតែរក្សាដែរពីព្រោះព្រះអង្គអត់ចេះកុហកអ្នកណាតើតែសោះតែបងប្អូនដឹងថាថ្ងៃណាដែលព្រះអង្គបានចេញពាក្យសន្យានេះដល់អេវ៉ានិងអាដាមទេខ្ញុំសូមប្រាប់ថាជាថ្ងៃដែលគេពីរនាក់នោះបានធ្លាក់ក្នុងអំពើបាបមិនមែនស្អែកទេមិនមែនអាទិត្យក្រោយមិនមែនខែក្រោយឬឆ្នាំក្រោយគឺព្រះអង្គមិនអោយគេអស់សង្ឃឹមប្រមាណម៉ោងតតែសោះគេធ្វើបាបហើយគេធ្លាក់ក្នុងអំពើបាបគេចាញ់អារក្សគេចាញ់សេចក្តីល្បួងស្រាប់តែព្រះអង្គមករោគភ្លាមនេះជាលក្ខណៈរបស់ព្រះអង្គដែលព្រះអង្គចេះតែរោគយើងយើងវង្វេងពីព្រះអង្គរោគយើងភ្លាមប្រគុណព្រះអង្គដែលព្រះអង្គមានចិត្តសប្បុរសបែបនោះដល់យើងទាំងអស់គ្នាព្រះអង្គរោគយើងឲ្យមកវិញហើយដូច្នេះយើងឃើញនៅក្នុងខនេះព្រះអង្គសន្យាភ្លាមថាត្រូវតែមានព្រះអង្គសង្គ្រោះបងប្អូននេះជាពាក្យសន្យាទី1អំពីព្រះយេស៊ូវលោកុបាទចំពុក3ខ15ហើយបើយើងមើលអស់មួយគម្ពីររហូតដល់ព្រះយេស៊ូវប្រសូតយើងចិត្តតែឃើញផែនការរបស់ព្រះអង្គដែលព្រះអង្គរៀបចំឲ្យមានព្រះអង្គសង្គ្រោះឲ្យមានសង្ឃឹមហើយមនុស្សលោកទាំងអស់នៅក្នុងសញ្ញាចាស់ដែលជឿព្រះយេហូវ៉ាគេទាំងអស់គ្នាក៏ត្រូវតែយកជាមមកថ្វាយដែរហើយដើម្បីគេថ្វាយជាមនោះគឺត្រូវតែមានសត្វមួយត្រូវតែស្លាប់ជំនួសដើម្បីកុំឲ្យមនុស្សដែលមានបាបស្លាប់ប៉ុន្តែតើមានអ្វីនៅក្នុងសត្វជាមឬគោដែលពូកែនោះបងប្អូនសុទ្ធតែជានិមិត្តរូបអំពីព្រះយេស៊ូវគ្រីស្ទដែលជាកូនជាមនៃព្រះដែលដោះបាបមនុស្សលោកសូមយល់គឺជាមនោះអត់ពូកែទេគ្រាន់តែជានិមិត្តរូបថាថ្ងៃក្រោយហើយកាលគេដាក់ដៃនៅលើសត្វនោះដែលបានស្លាប់ហើយឈាមបានហូរចេញហើយកាលគេដាក់ដៃនៅលើក្បាលរបស់សត្វនោះគេដូចជាថាបាបរបស់ខ្ញុំឆ្លងទៅដល់សត្វនោះដែលសត្វនោះត្រូវតែស្លាប់ជំនួសខ្ញុំហើយខ្ញុំរួចខ្លួនប៉ុន្តែសត្វនេះក៏តែជានិមិត្តរូបពីព្រះអង្គសង្គ្រោះមួយព្រះអង្គដែលត្រូវតែមកផែនដីនេះហើយគេចេះតែគិតហើយសង្ឃឹមទៅថាថ្ងៃណាមួយព្រះអង្គនឹងប្រទានព្រះម៉ែស៊ីគឺព្រះគ្រីស្ទព្រះអង្គសង្គ្រោះមកយើងទាំងអស់គ្នាផងបងប្អូនឃើញទេនេះជាផែនការរបស់ព្រះអង្គពីដើមមកឲ្យគេយល់ពីផ្លូវសង្គ្រោះរបស់ព្រះអង្គក្នុងសញ្ញាចាស់លោកុបាទតទៅទៀតយើងឃើញថាព្រះអង្គចាប់ផ្ដើមរៀបចំឲ្យមានសាសរបស់ព្រះអង្គរាជរបស់ព្រះអង្គខំរោគមនុស្សដែលនឹងជឿព្រះអង្គជួនកាលមើលទៅអស់សង្ឃឹមនេះអត់មានអ្នកណាសល់សោះដែលជឿព្រះអង្គស្រាប់តែកាលព្រះអង្គមើលមែនតែននឹងឃើញមនុស្សម្នាក់ដូចជាណូអេឃើញម្នាក់ដែលជឿព្រះអង្គតអស់ទៀតបានចោលព្រះអង្គហើយគេចោលព្រះអង្គហើយប៉ុន្តែណូអេម្នាក់នោះនៅតែជឿព្រះអង្គស្មោះត្រង់ហើយទោះបើគេមើលងាយគាត់អត់បែរពីផែនការរបស់ព្រះអង្គតតែសោះហើយបានសង្គ្រោះដែរបានសង្គ្រោះជាមួយនឹងប្រពន្ធជាមួយនឹងកូនហើយកូនប្រសើរដែរ8នាក់តែប៉ុណ្ណោះពេលនេះមានមនុស្សរាប់ពាន់រាប់លានហើយនៅផែនដីនេះប៉ុន្តែត្រូវស្លាប់អស់ដោយទឹកជន់ទឹកលិចផែនដីនោះមើលនោះត្រាប់ចាប់ផ្ដើមម្ដងទៀតសុទ្ធតែអ្នកជឿអត់មានម្នាក់នៅផែនដីនេះអត់ជឿទេគឺ8នាក់ជឿព្រះអង្គហើយយើងស្មានថាល្អមែនតើឥឡូវមានសង្ឃឹមឡើងវិញ ប៉ុ
ប៉ុន្តែដើរទៅប្រមាណសតវត្សនោះស្រាប់តែព្រះអង្គខំមើលតើឲ្យមានអ្នកណាជឿទៀតដូចជាអត់មានទៀតស្រាប់តែឃើញម្នាក់នៅក្នុងទីក្រុងនៅទីក្រុងនៅប្រទេសកាល់ដេបាប៊ីឡូននៅកន្លែងនោះឃើញម្នាក់ហើយគាត់ឈ្មោះអាប់រ៉ាមតែក្រោយទៀតព្រះអង្គផ្លាស់ឈ្មោះថាអាប់រ៉ាហាំពីមុនអាប់រ៉ាហាំស្តៀងគ្នាប៉ុន្តែន័យខុសគ្នាហើយព្រះអង្គឃើញថាមានម្នាក់ថ្វាយបង្គំព្រះអង្គស្រឡាញ់ព្រះអង្គតែឪពុកហើយទាំងអស់ទាំងមាទាំងពូទាំងអស់គ្នាជឿព្រះអង្គទេអត់ទេគេថ្វាយបង្គំរូបព្រះមានតែអាប់រ៉ាហាំតែមួយអាប់រ៉ាមតែមួយជាមួយនឹងសារ៉ាហើយប្រហែលឡុតជាក្មួយជឿបន្តិចទួយផងមិនសូវមាំប្រមាណទេមិនដែលជឿដូចជាជឿបន្តិចដែរហើយមើលព្រះអង្គហៅអ្នកនោះដើម្បីឲ្យតាំងរាជមួយដែលស្រឡាញ់ព្រះអង្គហេតុអ្វីពីព្រោះព្រះអង្គបានសន្យាថាពូជនាងនឹងធ្វើជាព្រះសង្គ្រោះដែលកាន់កបាលអារក្សត្រូវតែមានខ្សែមួយត្រូវតែមានមួយគ្រួសារដែលស្រឡាញ់ព្រះអង្គដើម្បីឲ្យព្រះអង្គសង្គ្រោះអាចនឹងប្រសូតពីពូជនោះបានហើយដូច្នេះព្រះអង្គរើសអាប់រ៉ាហាំព្រះអង្គរើសមិនមែនពីព្រោះគាត់ពូកែស្អីទេគាត់រើសពីព្រោះមានជំនឿពីព្រោះគាត់មានជំនឿហើយមនុស្សលោកទាំងអស់ទៀតអត់មានជំនឿព្រះអង្គឃើញអាប់រ៉ាហាំហើយបានរើសអាប់រ៉ាហាំឲ្យតាមព្រះអង្គអរព្រគុណព្រះអង្គកូនរបស់អាប់រ៉ាហាំឈ្មោះអ៊ីសាក់ក៏តាមព្រះអង្គដែរហើយកាលអ៊ីសាក់មានកូនក៏តាមព្រះអង្គដែរឈ្មោះយ៉ាកុបនោះហើយដែលបានទទួលឈ្មោះថ្មីពីព្រះអង្គឈ្មោះអីអ៊ីស្រាអែលហ្នឹងឈ្មោះនេះយើងនៅតែឃើញយើងនៅតែឮតាមតេឡេផងដែរពីព្រោះនៅតែមានស្រុកអ៊ីស្រាអែលដែរមានបានជាយ៉ាកុបនោះដែលជាចៅរបស់អាប់រ៉ាហាំទទួលឈ្មោះថ្មីមួយឈ្មោះអ៊ីស្រាអែលមានកូនប្រុស2ដណ្ដប់នាក់នោះខ្លះកែកមែនតើមើលទៅមិនសូវតាមព្រះអង្គទេប៉ុន្តែនៅតែមានជំនឿខ្លះបានឆ្លងពីឪពុកដែរពីព្រោះឪពុកមករៀនប៉ុន្តែនៅតែកែកមែនតើពីព្រោះ10នាក់នោះជាពួកបងនោះបានលក់យូសែបលក់ប្អូនរបស់គេទៅគេមិនដឹងទៅណាទេបានក្រោយបងអស់បានឃើញថាទៅស្រុកអេស៊ីបធ្វើជាពួកបំរើគេធ្វើជាអ្នកបំរើគេហើយក្រោយទៀតព្រះអង្គបានលើកយូសែបឡើងឲ្យធ្វើជារដ្ឋមន្ត្រីទី1ក្នុងស្រុកអេស៊ីបធ្វើជាលោកមូបារ៉ាក់នៅស្រុកអេស៊ីបនោះអស្ចារ្យមែនទែនជារដ្ឋមន្ត្រីទី1នៅស្រុកអេស៊ីបអស្ចារ្យមែនទែនព្រះអង្គបានធ្វើហើយកាលយូសែបនៅកន្លែងនោះហើយបានហៅឪពុកបងប្អូនទាំងអស់គ្នាកូនចៅមកស្រុកអេស៊ីបដែរគេមកទាំងអស់គ្នា70នាក់យូសែបនៅកន្លែងនោះហើយទៅកន្លែងនោះគេចម្រើនឡើងប៉ុន្តែតើបងប្អូនបានមើលគម្រោងទេព្រឹកមិញទេបងប្អូនមើលទៅពីព្រោះយើងកំពុងតែមើលនិខម្នាងជារឿងរបស់ម៉ូសេអំពីពួកអ៊ីស្រាអែលដែលនៅក្នុងស្រុកអេស៊ីបគេនៅស្រុកអេស៊ីបនោះ430ឆ្នាំមុនដំបូងដើរស្រួលពីព្រោះគេនៅតែនឹកគុណរបស់យូសែបដែលបានជួយសង្គ្រោះមនុស្សច្រើនមែនទែនឲ្យរួចពីអំណត់អត់នោះប៉ុន្តែក្រោយទៀតគេភ្លេចអស់ហើយគេចាប់ផ្ដើមធ្វើទុកដល់ពួកអ៊ីស្រាអែលគេខ្លាចអ៊ីស្រាអែលគេខ្លាចមែនតើគេខ្លាចពួកអ៊ីស្រាអែលពីព្រោះចម្រើនឡើងលឿនពេកគេថាបន្តិចទៀតគេពួតដៃជាមួយគ្នានឹងសត្រូវយើងទៀតវាយយើងហើយអាក្រក់ជាងគេនឹងរត់ពីយើងដែរបានជាគេខ្លាច
ហើយគេចាប់ផ្ដើមធ្វើទុកដល់ពួកអ៊ីស្រាអែលយ៉ាងធ្ងន់មែនតើនេះហើយជារឿងដែលយើងឃើញក្នុងនិខមនាងការយើងបើកនិខមនាងហើយបងប្អូនបានឮរឿងខ្លះដែលបងប្អូនឯងបានអានផងអំពីពួកអ៊ីស្រាអែលជាប់នៅក្នុងស្រុកអេស៊ីបបងប្អូនខ្ញុំបានឃើញក្នុងគម្ពីរថាបើសិនជាបងប្អូនខ្លះចង់បើកមើលនៅផ្ទះក៏បានដែរប៉ុន្តែនៅក្នុងកូរិនថូសខ្ញុំអត់មានពេលមើលទេប៉ុន្តែក្នុងកូរិនថូសទី1ចំពុក10ខ1ដល់ខ11នៅចន្លោះនោះយើងឃើញថាលោកប៉ូលប្រាប់ថារឿងទាំងអស់ដែលបានកើតឡើងដល់ពួកអ៊ីស្រាអែលសុទ្ធតែជាគំរូសុទ្ធតែជានិមិត្តរូបសម្រាប់យើងការទាំងអស់នោះបានកើតឡើងដើម្បីឲ្យយើងរៀនពីគេគ្រប់ទាំងអស់ហើយដូច្នេះគួរឲ្យយើងរៀនពីគេមែនកុំឲ្យយើងអត់ដឹងគួរដឹងដែររឿងអ្វីដែលកើតឡើងដល់អ៊ីស្រាអែលពីព្រោះយើងក៏មានការពិសោធន៍ដូចគេដែរហើយយើងរៀនពីគេបានខ្ញុំបានឃើញថាជីវិតរបស់កូនព្រះអង្គប្រៀបធៀបនឹងពួកអ៊ីស្រាអែលយ៉ាងល្អិតល្អន់មែនទែនអស្ចារ្យមែនទែនហើយខ្ញុំយករឿងខ្លះប្រៀបធៀបឲ្យបងប្អូនឃើញថ្ងៃនេះទី1ខ្ញុំឃើញថាពួកអ៊ីស្រាអែលជាប់ក្នុងកណ្ដាប់ដៃរបស់សត្រូវគេនៅក្នុងស្រុកអ៊ីស៊ីបតើគេរួចខ្លួននៅឬទេតើមានអ្នកណាជួយគេបានតើគេជួយខ្លួនឯងបានអត់មានទេដូចបើសួរគេគ្រប់គ្នាថាកុំរំខានខ្ញុំសោះគឺគ្មានសង្ឃឹមសោះយើងនៅតែធ្វើការពីព្រឹកដល់យប់នោះដូចធ្វើការក្រោមអំណាចរបស់ខ្មែរក្រហមអក្រក់មែនតែនពិបាកមែនតែនសង្កត់សង្កាន់មែនតែនគ្មានសង្ឃឹមឲ្យរួចសោះត្រូវហើយនេះជាស្ថានភាពរបស់ពួកអ៊ីស្រាអែលដែលជាប់នៅក្នុងស្រុកអេស៊ីបគេនៅកន្លែងនោះ400ឆ្នាំហើយប្រហែលអត់បានសង្កត់សង្កាន់អស់400ឆ្នាំទេប្រហែលមានតែសតវត្សទី3ទី4មិនដឹងទេប៉ុន្តែគេឃើញថាសុទ្ធតែពួកឆ្លើយនោះសុទ្ធតែគ្មានសង្ឃឹមតតែសោះគ្មានសេរីភាពតតែសោះហើយយើងថាតើនេះដូចយើងទេដូចយើងណាបងប្អូននេះជានិមិត្តរូបអំពីយើងទាំងអស់គ្នាដែលពីដើមជាប់នៅក្នុងកណ្ដាប់ដៃរបស់អារ៉ាក់ដែរដូចគ្នាហើយតើយើងរួចខ្លួនឬអត់ទេអត់ទេយើងជួយខ្លួនឯងមិនបានទេគម្ពីរថាចូលទីពឹងដល់ព្រះយេហូវ៉ាឲ្យអស់អំពីចិត្តកុំពឹងខ្លួនហើយបើយើងថាទេខ្ញុំនៅតែពឹងខ្លួនគ្មានប្រយោជន៍ដែរអត់មានប្រយោជន៍តតែសោះពីព្រោះយើងជួយខ្លួនឯងមិនបានតតែសោះហើយគ្មានសង្គ្រោះយើងចង់បានឧបមាយើងខ្ញុំធ្លាប់ឮគេថានេះប្រមូលបុណ្យកុសលច្រើនមែនតើបុណ្យធ្វើបុណ្យថែមទៀតតើតើមានអស់1តោននេះច្រើនណាស់1តោនចុះបាបនៅណាទេនៅតែជាប់ដដែលគឺបុណ្យមិនដែលលុបបាបសោះអត់មានប្រយោជន៍សោះពីព្រោះបាបនៅតែជាប់តើធ្វើយ៉ាងម៉េចឲ្យយើងបានរួចពីបាបនេះជាហេតុបងប្អូនដែលយើងឃើញថាស្ថានភាពរបស់អ្នកមានបាបយើងទាំងអស់គ្នាពីដើមមុនដែលយើងស្គាល់ព្រះយេស៊ូវគ្រីស្ទដូចពួកអ៊ីស្រាអែលជាប់នៅស្រុកអេស៊ីបដែលគ្មានសង្ឃឹមតតែសោះទី2ខ្ញុំឃើញថាមានអ្នកប្រុសលួសបានមករឿងនេះប្រហែលបានកើតឡើងនៅស្រុកអេស៊ីបនោះប្រហែល1570ឆ្នាំមុនព្រះយេស៊ូវគ្រីស្ទប្រសូតដែរមានកូនប្រុសមួយបានកើតមកឈ្មោះម៉ូសេប៉ុន្តែមុនដែលម៉ូសេកើតនោះស្ដេចផារ៉ោនស្ដេចអេស៊ីបបានធ្វើច្បាប់មួយតឹងរឹងមែនទែន
ก็ស្ដេចនោះឃើញថាពួកជំនុំអ៊ីស្រាអែលចម្រើនឡើងហើយភ័យខ្លាចមែនទែនហើយប្រាប់គេថាប្រសិនជាមានកូនប្រុសអ៊ីស្រាអែលកើតសម្លាប់វាភ្លាមនេះបោះចោលទៅក្នុងទន្លេទៅក្នុងទឹកឲ្យស្លាប់ទៅកុំទុកកូនប្រុសតតែសោះថាអញ្ចឹងទេប៉ុន្តែដោយព្រោះម្ដាយឪពុករបស់ម៉ូសេមិនព្រមធ្វើតាមហើយអត់ខ្លាចច្បាប់របស់ផារ៉ូនតតែសោះហើយឃើញថាជាកូនស្រស់ល្អប្រសើរហើយដឹងថាព្រះអង្គមានផែនការមួយសម្រាប់កូនប្រុសនេះមិនព្រមបោះចោលក្នុងសមុទ្រឬក្នុងទឹកបើរស់កាលខ្ញុំឃើញរឿងនោះខ្ញុំថាព្រះអង្គបានថែរក្សាម៉ូសេល្អមែនតើតើយើងទាំងអស់គ្នាបានឮអំពីអ្នកប្រុសលួសមួយទៀតណាគឺព្រះយេស៊ូវគ្រីស្ទដែលចង់ជួយយើងដូចគ្នាឲ្យបានរួចពីកណ្ដាប់ដៃរបស់អរិយសតាំងនេះហើយកាលព្រះយេស៊ូវគ្រីស្ទប្រសូតនៅភូមិបេតលេហឹមមានស្ដេចមួយផងណាចង់សម្លាប់ដូចគ្នាសម្លាប់អស់ទាំងកូនប្រុសអាយុ2ឆ្នាំចុះទៅហើយត្រូវតែមានព្រះថែរក្សាដោយពិសេសដើម្បីឲ្យរួចជីវិតដែរគឺអ្នកប្រុសនោះមកហើយអរៈចង់សម្លាប់បំផ្លាញជាការរបស់សត្រូវយើងដើម្បីអត់មានសង្គ្រោះដើម្បីអត់មានការប្រោសលោះឃើញទេដូចគ្នាក្នុងជីវិតរបស់ម៉ូសេហើយនឹងជីវិតរបស់ព្រះយេស៊ូវទៀតយើងឃើញថាព្រះអង្គហៅម៉ូសេហើយដើម្បីឲ្យបំពេញការមួយដោយច្បាស់លាស់គឺព្រះអង្គហៅម៉ូសេឲ្យទៅដល់ស្រុកអេស៊ីបដើម្បីឲ្យជួយពួកអ៊ីស្រាអែលបានរួចនាំទាំងអស់ឲ្យបានរួចពីស្រុកនោះនាំឲ្យបានរួចពីកណ្ដាប់ដៃរបស់សត្រូវការនោះច្បាស់លាស់គឺព្រះអង្គមិនមែនប្រាប់ម៉ូសេថាលើទៅវិញហើយសួរសុខទុក្ខបងប្អូននៅកន្លែងនោះតែប៉ុណ្្នឹងទេមិនមែនទេទៅដល់ផារ៉ូនហើយប្រាប់ថាត្រូវតែអនុញ្ញាតឲ្យអ៊ីស្រាអែលចេញទៅអស់គ្នាដើម្បីថ្វាយបង្គំព្រះបានបងប្អូនការរបស់ព្រះយេស៊ូវគ្រីស្ទកាលព្រះអង្គយាងមកជាព្រះអង្គដែលប្រោះនោះយើងនេះព្រះអង្គមានការមួយចាក់ច្បាស់ដូចគ្នាដែរព្រះអង្គមិនមែនមកតែដើម្បីធ្វើជាគំរូល្អព្រះអង្គមិនគ្រាន់តែមកដើម្បីធ្វើជាគ្រូអធិប្បាយពូកែឬព្រះអង្គមិនគ្រាន់តែមកដើម្បីឲ្យធ្វើអភូតហេតុផ្សេងមិនមែនទេការដែលព្រះអង្គបានមកធ្វើគឺដើម្បីឲ្យបំផ្លាញការរបស់អរៈនិងជួយយើងឲ្យបានរួចពីកណ្ដាប់ដៃរបស់អរៈនេះជាការដែលព្រះអង្គចង់ធ្វើសម្រាប់យើងទាំងអស់គ្នាច្បាស់លាស់ហើយព្រះអង្គបានឈ្នះដែរអរប្រគុណព្រះអង្គហើយខ្ញុំក៏ឃើញថាទី3ខ្ញុំឃើញម្ចាស់ចាស់កាចមែនតើសម្រាប់អ៊ីស្រាអែលម្ចាស់ចាស់របស់គេគឺផារ៉ូនស្ដេចផារ៉ូនកាចណាស់កាចមែនតើលក្ខណៈរបស់ផារ៉ូននោះស្តៀងគ្នានឹងលក្ខណៈរបស់អរៈសតាំងត្រូវហើយស្តៀងគ្នាកាចមែនតើយើងឃើញថាការពួកអ៊ីស្រាអែលចង់រួចហើយម៉ូសេបានទៅដល់ផារ៉ូនហើយប្រាប់ថាត្រូវតែបើកឲ្យគេទៅនោះស្ដេចអ៊ីស្រាអែលស្ដេចអេស៊ីបនោះកាចជាងពីមុនទៅទៀតខឹងទៀតធ្វើទុកដល់អ្នកនោះថែមទៀត
សិនជាចង់រួយនេះខ្ញុំនឹងធ្វើទុកគេខ្លាំងទៀតរហូតដល់គេសុកចិត្តបំរើខ្ញុំនៅកន្លែងនេះធ្វើទុកគេវាយគេធ្វើទុកខ្លាំងណាស់លក្ខណៈរបស់អរៈក៏ដូចគ្នាដែរមនុស្សដែលស្មានថាអរៈជាម្ចាស់ល្អបានមិនឆោតខ្លួនតែប៉ុណ្ណោះទេពីព្រោះអរៈអត់មានគំនិតល្អមួយសម្រាប់យើងវាមានផែនការតែមួយសម្រាប់យើងគឺចង់បំផ្លាញយើងវាដឹងហើយថាថ្ងៃណាមួយវាធ្លាក់នរកវាដឹងហើយបើតែវាមិនចង់ទៅតែម្នាក់ឯងវាចង់នាំមនុស្សច្រើនទៅជាមួយនេះជាផែនការរបស់អរៈតែផែនការរបស់ព្រះផ្ទុយមិនចង់ឲ្យអ្នកណាទៅជាមួយអរៈសោះព្រះអង្គបានបង្កើតឋាននរកសម្រាប់អ្នកណាសម្រាប់អរៈហើយទេវតារបស់អរៈតែប៉ុណ្ណោះមិនមែនសម្រាប់មនុស្សប៉ុន្តែអ្នកណាដែលត្រូវបញ្ឆោតខ្លួនហើយតាមអរៈត្រូវតែធ្លាក់កន្លែងរបស់អរៈដែរប៉ុន្តែមិនមែនជាផែនការរបស់ព្រះសោះព្រះអង្គស្រឡាញ់អរៈស្អប់ហើយទោះបើខ្វៀលអ្នកណាដែលតាមវានោះនៅតែកាចដដែលនោះនៅតែស្អប់អស់ពីចិត្តណានៅតែមានកំណត់តែមួយឲ្យបំផ្លាញអ្នកនោះប៉ុន្តែវាក៏បាំងភ្នែកមនុស្សតែតាមវាហើយគេមើលផ្លូវមិនច្បាស់ហើយគេស្មានថាសបាយតែគេអត់មើលចុងផ្លូវសោះគេមើលតែថ្ងៃហ្នឹងហើយគេស្មានថាអត់អីទេក៏សបាយតាមលោកគេនេះអត់ដឹងថាថ្ងៃក្រោយមានរឿងអីខ្លះបានជាសូមឲ្យយើងដឹងខ្លួនថាម្ចាស់ចាស់របស់យើងកាចមែនតែនស្អប់យើងណាស់ហើយមានផែនការតែមួយដើម្បីបំផ្លាញយើងទាំងអស់គ្នាទី4អំណាចរបស់ព្រះបាននៅជាមួយនឹងអ្នកប្រុសលួសដែរម៉ូសេបានទៅម៉ូសេទៅដល់កន្លែងនោះម៉ូសេមានបញ្ហាបានសួរព្រះអង្គមុនទៅថាព្រះអង្គអើយប្រសិនជាខ្ញុំទៅហើយគេសួរថាអ្នកណាបានចាត់ឲ្យមកកន្លែងនេះតើខ្ញុំឆ្លើយយ៉ាងម៉េចទៅតើខ្ញុំគាត់តែថាខ្ញុំបានគិតខ្លួនឯងឃើញបងប្អូនវេទនាខ្ញុំមកជួយដែរទៅកើតដែរបើខ្ញុំគាត់តែថាព្រះបានប្រាប់នេះគេថាព្រះមួយណានឹងក៏អត់កើតដែរសូមព្រះអង្គបញ្ជាក់ឲ្យឆ្លើយត្រឹមត្រូវបើគេសួរអ្នកណាបានចាត់ឲ្យមកកន្លែងនេះនោះព្រះអង្គឆ្លើយម៉ូសេយ៉ាងច្បាស់ថាគឺជាខ្ញុំជាព្រះដែលគ្មានដើមគ្មានចុងជាព្រះរបស់អាប់រ៉ាហាំជាព្រះរបស់អ៊ីសាក់ជាព្រះរបស់យ៉ាកុបខ្ញុំនេះហើយដែលមានប្រជញ្ញរស់អស់កលជានិច្ចព្រះតែមួយព្រះដ៏ពិតតែមួយចាត់ឲ្យអ្នកទៅអំណាចរបស់ខ្ញុំព្រះជ័យសដារបស់ខ្ញុំនៅតែជាមួយនឹងអ្នកឯងប្រហែលក្នុងពាក្យយើងអាចពាក្យក្រិកពាក្យហេប្រឺយើងអាចនឹងថាព្រះអង្គឆ្លើយថាអេម៉ាញូអែលគឺព្រះអង្គគង់ជាមួយកុំភ័យអីបងប្អូនកាលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គប្រងលួងយើងឲ្យរួចពីបាបបានមកព្រះអង្គបានយាងមកឲ្យពេញនឹងអស់ទាំងព្រះជ័យសដារបស់ព្រះដែរអូព្រះគុណព្រះអង្គសត្រូវរបស់ព្រះអង្គជួនកាលគេមិនព្រមស្ដាប់គេមិនព្រមទទួលព្រះអង្គតតែសោះប៉ុន្តែកាលគេឃើញការរបស់ព្រះអង្គដែលព្រះអង្គបានប្រព្រឹត្តនោះគេថាមើលទៅមកពីព្រះអង្គមែនពីពួកគ្មានអ្នកណាអាចនឹងធ្វើការបែបនេះតតែសោះបើអត់មកពីព្រះអង្គហើយគេយល់ព្រមថាព្រះអង្គបានព្រះយេស៊ូវគ្រីស្ទបានមកពីព្រះដ៏ពិតមែន
គឺជាឯណាញ់ឯលមែនព្រះអង្គគង់ជាមួយនឹងយើងខ្ញុំអរប្រគុណព្រះអង្គមែនតើហើយបងប្អូនខ្ញុំក៏ឃើញមួយឬពីរទៀតខ្ញុំឃើញថាកាលព្រះអង្គត្រូវតែជំនុំជម្រះពួកអ៊ីជីបនោះនៅក្នុងស្រុកអេស៊ីបព្រះអង្គបានធ្វើទុកគេមែនតើដើម្បីឲ្យគេផ្លាស់គំនិតហើយដល់ស្រុកទៅមូលដើម្បីឲ្យគេសុខចិត្តអនុញ្ញាតឲ្យពួកអ៊ីស្រាអែលចេញពីស្រុកគេបានព្រះអង្គត្រូវតែជំនុំជម្រះព្រះអង្គបានសម្ដែងព្រះចេស្តាដល់គេទាំងអស់គ្នាសពថ្ងៃនេះព្រះអង្គសម្ដែងព្រះចេស្តាដើម្បីឲ្យមនុស្សខ្លះឬមនុស្សច្រើនដែលមិនទាន់បានប្រែចិត្តក៏ឃើញដែរដើម្បីឲ្យគេចង់ប្រែចិត្តជឿព្រះអង្គដែរបងប្អូនសពថ្ងៃនេះនៅប្រទេសខ្លះមានមនុស្សថ្វាយខ្លួនរាប់ពាន់ជួនកាលរាប់ម៉ឺនជួនកាលខ្ញុំឃើញការតអនោះកើតឡើងខ្ញុំសួរថាតើគេហេតុអ្វីគេធ្វើបែបនោះហើយច្រើនដងខ្ញុំអានថាគេបានឃើញអភូតហេតុផ្សេងតែព្រះអង្គបានប្រោសមនុស្សដែលឈឺហើយឲ្យជាហើយគេថានេះជាអំណាចរបស់ព្រះអង្គពូកែមែនតើមនុស្សដែលខ្វាក់ភ្នែកបានភ្លឺវិញអ្នកណាដែលមានរោគមហារីកឬមានជំងឺអ្វីព្រះអង្គបានប្រោសគេឲ្យបានជាហើយគេថានេះជាអំណាចរបស់ព្រះអង្គហើយគេបានថ្វាយខ្លួនជឿព្រះអង្គជួលកាលទាំងរយទាំងពាន់ទាំងម៉ឺនផងបងប្អូនតើយើងខ្លាចអំណាចរបស់ព្រះទេព្រះអង្គនៅតែដដែលព្រះអង្គចង់ជួយយើងនៅវិហារបេឡូននេះផងដើម្បីឲ្យយើងឃើញអំណាចរបស់ព្រះអង្គដើម្បីបងប្អូនឲ្យទៀតខ្មែរហើយបារាំងផងឃើញព្រះចេស្តារបស់ព្រះអង្គគេនឹងចង់ស្គាល់ព្រះដ៏ពិតដែរគេអត់សង្ស័យទៀតឡើយគេមិនថាទៀតថាគ្រប់សាសនាដូចគ្នាទេគេឃើញថាខុសគ្នាមែនមានព្រះដ៏ពិតតែមួយតែប៉ុណ្ណោះទេទីបញ្ចប់ខ្ញុំសូមឲ្យបងប្អូនគ្រាន់តែដឹងមួយមុខហើយអាទិត្យក្រោយខ្ញុំនឹងបន្តទៀតអាទិត្យក្រោយខ្ញុំបន្តពីរឿងនេះពីព្រោះជារឿងល្អមែនតើអំពីកូនជាមនៃព្រះប៉ុន្តែបងប្អូនដើម្បីឲ្យពួកអ៊ីស្រាអែលបានរួចខ្លួននៅស្រុកអេស៊ីបគេត្រូវតែយកឈាមប្រឡាក់នឹងទ្វារគេហើយបើសិនជាគេអត់ធ្វើកូនច្បងរបស់គេត្រូវតែស្លាប់ដូចជាកូនច្បងរបស់សាសអ៊ីស៊ីបដែរកាលព្រះអង្គឃើញឈាមនោះឃើញថាសំខាន់បងប្អូនសពថ្ងៃនេះនៅតែដូចគ្នាដែរបើសិនជាយើងបានអនុញ្ញាតឲ្យឈាមរបស់ព្រះយេស៊ូវគ្រីស្ទព្រះលោហិតរបស់ព្រះអង្គបានលាងចាក់យើងនោះយើងរួចខ្លួនបើអត់មានឈាមនោះយើងអត់រួចខ្លួនតតែសោះគឺយើងបានសង្គ្រោះដោយសារព្រះលោហិតរបស់ព្រះអង្គហើយដូច្នេះថ្ងៃនេះតែយើងមានពិធីលាងព្រះអង្គម្ចាស់ខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាមានអំណរក្នុងចិត្តហើយថាអរព្រគុណព្រះអង្គដែលព្រះអង្គបានរៀបចំសេចក្តីសង្គ្រោះពីដើមមកហើយបានរៀបចំទាំងអស់នោះស្រួលបួលហើយយើងទាំងអស់គ្នាបានទទួលលទ្ធផលហើយយើងទាំងអស់គ្នាមិនបាច់សង្ឃឹមទៅអនាគតទេប៉ុន្តែយើងមើលឈើឆ្កាងហើយដឹងថាត្រូវហើយកន្លែងនោះព្រះអង្គបានសុគតធួននឹងបាបខ្ញុំព្រះលោហិតរបស់ព្រះអង្គហូរចេញធួននឹងបាបហេតុដូច្នេះយើងបានសង្គ្រោះហើយថ្ងៃនេះប្រហែលមានបងប្អូនខ្លះតែមិនទាន់បានសូមព្រះអង្គអត់ទោសបាបខ្ញុំមិនដឹងទេប្រសិនជាមានខ្លះខ្ញុំសង្ឃឹមថាថ្ងៃនេះទុកចិត្តជឿព្រះអង្គប្រគល់ជីវិតដល់ព្រះអង្គសូមព្រះអង្គអត់ទោសបាបដែរសូមឲ្យយើងអោនក្បាល
ហើយយើងអធិដ្ឋានក្នុងពេលដែលយើងនៅស្ងាត់ចំពោះព្រះអង្គខ្ញុំសូមបងប្អូនណាប្រសិនជាមានអ្នកណាដែលដឹងខ្លួនថាខ្ញុំដូចជានៅតែជាប់ក្នុងកណ្ដាប់ដៃរបស់អារ៉ាខ្ញុំទាន់រួចសោះប៉ុន្តែខ្ញុំចង់រួចណាស់ខ្ញុំចង់រួចពីអំណាចរបស់អារ៉ាខ្ញុំរួចមិនបានខ្លួនឯងជួយខ្លួនឯងមិនបានទេប៉ុន្តែខ្ញុំចង់ទុកចិត្តជឿព្រះយេស៊ូវជាព្រះសង្គ្រោះឲ្យព្រះអង្គអត់ទោសបាបខ្ញុំនិងទទួលខ្ញុំផងប្រសិនជាមានបងប្អូនណាដែលចង់សម្រេចចិត្តបែបនោះខ្ញុំសូមឲ្យអ្នកនោះលើកដៃប្រាប់ខ្ញុំផងគ្រាន់តែលើកដៃឡើងឲ្យខ្ញុំដឹងនិងខ្ញុំចង់អធិដ្ឋានជាមួយបងប្អូននោះព្រះយេហូវ៉ាទ្រង់ក៏មានបន្ទូលនឹងម៉ូសេហើយនឹងអារ៉ុននៅក្នុងស្រុកអេស៊ីបថាខែនេះជាខែដំបូងគឺជាខែដើមឆ្នាំសម្រាប់ឯងរាល់គ្នាចូលប្រកាសប្រាប់ដល់ពួកជំនុំសាសអ៊ីស្រាអែលទាំងអស់គ្នាថានៅថ្ងៃទី10ខែនេះត្រូវឲ្យគ្រប់គ្នាយកកូនជាមួយតាមពួកគ្រូឪពុកខ្លួនគឺកូនជាមួយសម្រាប់គ្រូមួយបើផ្ទះណាមានគ្នាតិចពេកមិនល្មមឲ្យអស់កូនជាមួយបាននោះត្រូវចូលជាមួយនឹងអ្នកជិតខាងតាមចំនួនមនុស្សត្រូវឲ្យរាប់ចំនួនមនុស្សតាមដែលគេបរិភោគកូនជាមួយបានត្រូវទៅយកកូនជាមឈ្មោលឥតខ្ចោះមានអាយុ1ខួបទោះពីក្នុងហ្វូងជាមឬហ្វូងពពែក៏បានរួចត្រូវទុកដល់ថ្ងៃ14ខែនេះឯងនោះពួកជំនុំសាសអ៊ីស្រាអែលទាំងអស់គ្នាត្រូវសម្លាប់វានៅវេលាថ្ងៃលិចរួចត្រូវយកឈាមវាប្រឡាក់នៅក្របទ្វារទាំងសងខាងហើយលើថ្នាំទ្វាររបស់ផ្ទះដែលគេបរិភោគផងត្រូវឲ្យគេអាំងសាច់យកទៅបរិភោគជាមួយនឹងនំប៉័ងឥតដំបែហើយនឹងបន្លែល្វីងនៅយប់នោះឯងមិនត្រូវបរិភោគឆៅឬស្ងោរទេគឺត្រូវអាំងវិញឲ្យមានជាប់ទាំងក្បាលទាំងជើងហើយនឹងអាការៈខាងក្នុងផងកុំទុកឲ្យអ្វីនៅសល់ដល់ព្រឹកឲ្យសោះបើមានសល់អ្វីដល់ព្រឹកនោះត្រូវដុតចោលវិញហើយត្រូវឲ្យបរិភោគបែបយ៉ាងនេះគឺដោយប្រវត្តិចង្កេះពាក់ស្បែកជើងទាំងកាន់ដំបងលើដៃហើយត្រូវបរិភោគឲ្យរហ័សផងនេះជាដំណើររំលងនៃព្រះយេហូវ៉ាត្បិតនៅយប់នេះអញនឹងដើរកាត់ស្រុកអេស៊ីបហើយនឹងវាយអស់ទាំងកូនច្បងនៅក្នុងស្រុកចាប់តាំងពីមនុស្សដល់សត្វព្រមទាំងធ្វើទោសដល់អស់ទាំងព្រះនៃស្រុកអេស៊ីបផងគឺអញនេះជាព្រះយេហូវ៉ាឈាមនេះនឹងបានជាទីសម្គាល់សម្រាប់ឯងរាល់គ្នានៅផ្ទះណាដែលឯងរាល់គ្នាអាស្រ័យនៅកាលណាអញឃើញឈាមនោះអញនឹងរំលងផុតពីឯងរាល់គ្នាទៅហើយនឹងគ្មានសេចក្តីវេទនាបំផ្លាញឯងរាល់គ្នាក្នុងវេលាដែលអញវាយស្រុកអេស៊ីបនោះឡើយពីព្រោះព្រះយេហូវ៉ាទ្រង់នឹងយាងកាត់ស្រុកដើម្បីវាយពួកសាសអេស៊ីបកាលណាទ្រង់ទតឃើញឈាមប្រឡាក់នៅថ្នាំហើយនឹងក្របទ្វារទាំងសងខាងនោះទ្រង់នឹងរំលងហួសទ្វារនោះទៅមិនត្រូវឲ្យមេបំផ្លាញចូលវាយក្នុងផ្ទះអ្នករាល់គ្នាទេបងប្អូនបានស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គហើយបន្តែមុនដែលយើងចូលក្នុងសេចក្តីអធិប្បាយថ្មីនេះខ្ញុំសូមឲ្យយើងគិតបន្តិចបន្តួចអំពីរឿងដែលបានកន្លងទៅហើយគឺក្នុងគម្ពីរមីខាម៉ានាងនេះយើងបានឃើញហើយថាពួកអ៊ីស្រាអែលបានជាប់ធ្វើជាពួកឆ្លើយនៅក្នុងស្រុកអេស៊ីបគាត់នៅទាំងអស់គ្នានៅស្រុកនោះ400ឆ្នាំហើយរឿងទាំងអស់នោះជានិមិត្តរូបអំពីយើងទាំងអស់គ្នានៅផែនដីនេះដែលជាមនុស្សមានបាបដែលជាប់ក្នុងកណ្ដាប់ដៃរបស់អារ៉ាហើយអត់រួចខ្លួនសោះគឺថាដូចគេថាយើងគ្មានសង្ឃឹមយើងក៏អត់មានសង្ឃឹមដែរដូចគេថាយើងគ្មានអ្នកណាពឹងបានយើងក៏គ្មានអ្នកណាដែលយើងពឹងបានដែរដូចតែគ្នាទាំងអស់នោះ
ជានិមិត្តរូបអំពីយើងទាំងអស់គ្នាគេវេទនាមែនតែនគិតតែពីស្លាប់ថ្ងៃណាមួយស្លាប់ទៅតែយើងដូចគ្នាបើអត់មានព្រះអង្គជួយសង្គ្រោះយើងដូចគ្នាវេទនាហើយគិតតែពីថ្ងៃណាមួយយើងត្រូវតែស្លាប់វេទនាហើយវិនិច្ឆ័យផងប៉ុន្តែខ្ញុំចូលចិត្តពាក្យប៉ុន្តែណាពីព្រោះនឹងយើងដឹងថាមានម្ខាងទៀតប៉ុន្តែព្រះអង្គជាព្រះពេញនឹងសេចក្តីមេត្តាករុណាព្រះអង្គអត់ចោលកូនរបស់ព្រះអង្គហើយព្រះអង្គក៏អត់បានចោលពួកអ៊ីស្រាអែលនៅកន្លែងនោះព្រះអង្គបានមើលការវេទនាហើយព្រះអង្គក៏មើលយើងទាំងអស់គ្នាដែលជាមនុស្សមានបាបដែរព្រះអង្គមើលយើងហើយព្រះអង្គចង់ជួយយើងទាំងអស់គ្នាផងអរគុណព្រះអង្គលក្ខណៈរបស់ព្រះអង្គអត់ផ្លាស់ប្ដូរតតែសោះហើយដូច្នេះព្រះអង្គបានចាត់ម៉ូសេទៅជួយពួកអ៊ីស្រាអែលនោះឲ្យបានរួចពីកណ្ដាប់ដៃរបស់ផារ៉ូនជាស្ដេចអាក្រក់របស់អេស៊ីបដែលបានសង្កត់សង្កាន់ពួកអ៊ីស្រាអែលយ៉ាងខ្លាំងមែនទែនហើយបងប្អូន1986ឆ្នាំទៅហើយលោកព្រះអង្គព្រះវរបិតាបានចាត់ព្រះយេស៊ូវគ្រីស្ទមកផែនដីយើងនេះដើម្បីជួយយើងទាំងអស់គ្នាឲ្យរួចពីបាបផងបងប្អូនឃើញទេទាំងអស់គ្នាទាំងអស់នោះជានិមិត្តរូបពីយើងអ៊ីស្រាអែលជានិមិត្តរូបពីយើងតែព្រះអង្គចង់ជួយអរប្រគុណព្រះអង្គមែនទែនព្រះអង្គមានបន្ទូលទៅម៉ូសេថាចូលទៅប្រាប់ផារ៉ូនជាស្ដេចអេស៊ីបថាចូលអនុញ្ញាតឲ្យកូនខ្ញុំចេញពីស្រុកអេស៊ីបទៅដើម្បីថ្វាយបង្គំព្រះដ៏ពិតតែមួយប៉ុន្តែផារ៉ូននោះថាខ្ញុំអត់ស្គាល់ព្រះនោះផងហើយខ្ញុំព្រមធ្វើទេដូចជាមើលងាយការទាំងអស់នោះមើលងាយព្រះផងថាខ្ញុំអត់ស្គាល់ទេខ្ញុំបាច់គោរពទេខ្ញុំបាច់ស្ដាប់បង្គាប់សោះថាអញ្ចឹងឆ្លើយបែបនោះប៉ុន្តែយើងឃើញថាព្រះអង្គបានដាក់ទោសដល់ពួកអ៊ីស្រាអែលដល់ពួកអេស៊ីបយ៉ាងខ្លាំងមែនទែនព្រះអង្គចង់នាំឲ្យគេមានសេចក្តីជំនុំជម្រះយ៉ាងធ្ងន់មែនទែនអស់10ពេលដើម្បីឲ្យគាត់ប្រែចិត្តប៉ុន្តែយើងឃើញថារឿងទាំងអស់នោះអត់ប៉ះពាល់អ៊ីស្រាអែលសោះអស់ចាណាអ៊ីស្រាអែលនៅណានៅក្នុងស្រុកអេស៊ីបហើយដោយវេទនាទាំងអស់របស់ពួកអេស៊ីបនោះអត់តាក់ទងនឹងស្រុកអ៊ីស្រាអែលនិងពួកអ៊ីស្រាអែលតែនៅក្នុងស្រុកអេស៊ីបពីព្រោះព្រះអង្គចេះតែការពារព្រះអង្គការពារទាំងអស់គ្នានៅនោះអស់ចាណាពីព្រោះព្រះអង្គចង់ឲ្យអេស៊ីបពួកអេស៊ីបនោះហើយស្ដេចដោយពិសេសសុខចិត្តឲ្យពួកអ៊ីស្រាអែលចេញបានជាមានការជំនុំជម្រះយ៉ាងធ្ងន់មែនទែនទី1ទឹកទាំងអស់នោះផ្លាស់ទៅជាឈាមវិញទី2មានដង្កែបច្រើនមែនទែនពេញនៅស្រុកនៅក្នុងវាំងផងនៅគ្រប់ទីកន្លែងផងទី3មានចាយច្រើនណាស់ពេញទាំងអស់ទី4មានរុយនៅគ្រប់ទីកន្លែងហើយប្រសិនជាស្ដេចចង់សោយព្រះស្ងោយដែរនឹងសក់តែមានរុយនៅក្នុងចានរបស់ទ្រង់ដែរអូវេទនាមែនតើរុយក្រោយទៀតមានជំងឺអាសន្ននៅលើសត្វទាំងអស់ហើយសត្វទាំងពាន់នោះស្លាប់ពេលនោះទី6មានដំបៅនៅលើមនុស្សហើយសត្វផងក្រោយទៀតមានព្រិលដែលគម្ពីរថាព្រិលធ្លាក់នោះប៉ុន្តែជួនកាលយើងមិនដឹងព្រិលស្អីនោះព្រិលណាយើងបើសិនជាមានណៃធ្លាក់យើងហៅថាតកកប៉ុន្តែពុតមែនបើយើងចង់និយាយពីព្រិលនេះមែនមានដុំតកកធ្លាក់មកធ្ងន់មែនតែនដែលសម្លាប់មនុស្សបានដែរធ្ងន់មែនតែនពេលនោះធ្លាក់អានឹងក្រោយបងអស់មិនមែនបងអស់ទេប៉ុន្តែទី9មានងងឹតជ្រៅមែនតែដែលគេដូចជាចង់ភ័យមើលស្អីមិនឃើញសោះងងឹតឈឹងហើយមាន9តអស់នោះមាន9ហើយកាល9រួចហើយនោះព្រះអង្គចាត់ម៉ូសេទៅម្ដងទៀតហើយប្រាប់ផារ៉ូនថាទី10ជិតដល់ហើយព្រះអង្គនឹងសម្លាប់កូនច្បងរបស់បងប្អូនរបស់សាសអេស៊ីបទាំងអស់គ្នា
ចាប់ផ្ដើមពីរាជបុត្ររបស់ព្រះរាជបុត្ររបស់ស្ដេចរហូតដល់បាវបំរើទៀបថោកជាងគេគឺសម្រាប់កូនច្បងទាំងអស់នៅស្រុកអេស៊ីបប៉ុន្តែរួចខ្លួនបានប្រសិនជាអនុញ្ញាតឲ្យពួកអ៊ីស្រាអែលចេញប៉ុន្តែផារ៉ោននោះនៅតែក្បាលរឹងដូចដែរនៅតែដដែលហើយជាលើកទី2ដែលម៉ូសេបានប្រាប់ឬព្រះអង្គមានបន្ទូលពីព្រោះមុនការទាំងអស់នោះកើតឡើងមុនទី1កើតឡើងម៉ូសេបានប្រាប់ផារ៉ោនម្ដងហើយថាព្រះអង្គព្រះដ៏ពិតតែមួយមានបន្ទូលថាអ៊ីស្រាអែលជាកូនច្បងខ្ញុំអនុញ្ញាតឲ្យកូនច្បងខ្ញុំចេញថ្វាយបង្គំព្រះដ៏ពិតប្រសិនជាមិនព្រមនោះខ្ញុំនឹងសម្លាប់កូនច្បងរបស់អ្នកឯងវិញនឹងជាទី2ដែលព្រះអង្គមានបន្ទូលទៅដោយម៉ូសេទៅផារ៉ោនថាពេលវេលាមកដល់ហើយឥឡូវប្រយ័ត្នអស់វិចិត្រប៉ុន្តែយើងឃើញថាទូបាល់ប្រាប់2ដងនោះនៅតែដដែលនោះហើយខ្ញុំឃើញក្នុងគម្ពីរកាលម៉ូសេចេញពីព្រះរាជវាំងរបស់ផារ៉ោននោះម៉ូសេខឹងយើងថាខឹងហ៎ម៉ូសេខឹងខ្ញុំឮក្នុងគម្ពីរខ្ញុំមកអានក្នុងគម្ពីរថាម៉ូសេជាមនុស្សស្លូតជាងគេនៅពិភពលោកហើយមើលខាងឡើងនេះថាម៉ូសេខឹងខ្លាំងបានជាយើងថាខ្ញុំចេះតែស្មានថាខឹងនោះបាបបងប្អូនស្រេចយើងខឹងអីសំយល់បើយើងខឹងបាបខឹងចោះព្រះអង្គក៏ខឹងបាបដែរហើយម៉ូសេខឹងនឹងបាបរបស់ផារ៉ូនោះខ្លាំងមែនទែនបើជាកាលម៉ូសេចេញពីវាំងនោះគាត់ខឹងមែនទែនថាបែបនោះរឹងក្បាលមែនទែនគឺសុកចិត្តឲ្យកូនច្បងទាំងអស់នោះស្លាប់ប៉ុន្តែនៅតែមិនព្រមបន្ទាបខ្លួនឃើញទេនេះរឹងក្បាលមែនទែនណាគឺដឹងថាព្រះអង្គបានរក្សាពាក្យសន្យាទាំងអស់នោះទៅ9ហើយគឺមុខមើលទៅពីដល់ផងតែនៅតែអត់ប្រែចិត្តសោះនៅតែដដែលនោះរឹងមែនទែនសុកចិត្តឲ្យកូនរបស់ស្ដេចនឹងស្លាប់ដែរដើម្បីឲ្យមិនបាច់បន្ទាបខ្លួនមិនបាច់ស្ដាប់បង្គាប់ព្រះថាព្រះជាអ្នកណាដែលខ្ញុំគួរស្ដាប់ហ៊ាននិយាយអួតពេកបែបនោះបានជាយើងឃើញថាបងប្អូនបើយើងខឹងនឹងឧបបាបខឹងចោះខឹងរហូតដល់យើងមិនធ្វើទៀតមិនចង់ធ្វើទៀតមិនចង់ប៉ះពាល់តតែសោះបងប្អូនខ្ញុំឃើញថាថ្ងៃនេះដែលយើងចង់មើលរឿងដែលកើតឡើងនៅពេលដែលព្រះអង្គបានជំនុំជម្រះស្រុកអេស៊ីបលើកទី10នោះពេលនោះព្រះអង្គបានតាំងបុណ្យរំលងមួយហើយខ្ញុំចង់ឲ្យយើងយល់ខ្លះអំពីបុណ្យរំលងនោះជាការអស្ចារ្យមែនទែនដែលបានកើតឡើងបុណ្យរំលងនោះគឺព្រះអង្គតាមគម្ពីរដែលយើងបានមើលអំបញ្ញនេះព្រះអង្គប្រាប់ដោយម៉ូសេថាឲ្យគ្រួសារទាំងអស់យកគោជាមួយមកប្រសិនជាគ្រួសារទុយពេកឲ្យពី3គ្រួសារជាមួយគ្នាក៏បានដែរយកគោជាមួយប៉ុន្តែយកថ្ងៃណាយកថ្ងៃទី10ខែទី1ប៉ុន្តែមិនមែនយកទៅសម្រាប់ភ្លាមទេគឺពិនិត្យមើលដល់ថ្ងៃទី14មនុស្សសម្លាប់ខ្ញុំចង់និយាយពីរឿងនេះបន្តអាទិត្យក្រោយពីព្រោះនោះជារឿងល្អពេកហើយឆ្ងាញ់ពេកហើយវែងពេកបានជាខ្ញុំអត់ដាក់ក្នុងសេចក្តីអធិប្បាយថ្ងៃនេះខ្ញុំចាំអាទិត្យក្រោយពីរឿងនោះប៉ុន្តែខ្ញុំចង់ឲ្យយើងគិតពិចារណាពីរឿងដែលព្រះអង្គមានបន្ទូលថានោះត្រូវតែយកឈាមរបស់កូនជាមនោះហើយត្រូវតែប្រឡាក់ទ្វារថ្នាំហើយក្របទ្វារសងខាងប្រឡាក់ទៅហើយបើយើងគិតពីរឿងនោះនៅ
ប្រហែលយើងនឹកភ្លាមពីឈើឆ្កាំងរបស់ព្រះយេស៊ូវគ្រីស្ទតែធ្វើពីលើហើយធ្វើមកខាងផងគឺឈាមហូរចេញពីលើហើយធ្វើដូចជាឈើឆ្កាំងមួយដែលយើងនាំឲ្យយើងគិតភ្លាមពីឈើឆ្កាំងរបស់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានសគត់នៅលើឈើឆ្កាំងប៉ុន្តែប្រសិនជាបងប្អូននៅតែមានគម្ពីរនៅមុខបងប្អូននៅក្នុងលិខិតម្នាងជំពូក12ខ13នោះមានខមួយដែលសំខាន់មែនតើទំព័រ88ទំព័រ88ហើយខ្ញុំសូមឲ្យបងប្អូនមើលខនោះជាមួយខ្ញុំពីព្រោះជាខសំខាន់មែនតើលិខិតម្នាងជំពូក12ខ13ទំព័រ88ឈាមនោះនឹងបានជាទីសម្គាល់សម្រាប់ឯងរាល់គ្នានឹងរាល់គ្នានៅផ្ទះដែលឯងរាល់គ្នាអាស្រ័យនៅហើយនៅមើលពាក្យនេះសំខាន់ណាស់កាលណាឯងគឺកាលណាខ្ញុំឃើញឈាមព្រះអង្គមានបន្ទូលថាកាលណាខ្ញុំឃើញឈាមនោះខ្ញុំនឹងរំលងផុតពីឯងរាល់គ្នាទៅកាលខ្ញុំឃើញឈាមនោះដែលសំខាន់មែនទែននោះខ្ញុំនឹងរំលងផុតពីអ្នករាល់គ្នាទៅបងប្អូនយូរឆ្នាំខ្ញុំបានយល់ច្រឡំពីរឿងនេះរំលងពីពាក្យរំលងនោះមិនមែនមានន័យថាខ្ញុំអត់យល់ពាក្យរំលងណាប៉ុន្តែមានន័យថាគម្ពីរកន្លែងណាខ្លះបានបកប្រែដូចជាមិនសូវត្រូវប្រមាណទេហើយខ្ញុំមិនមែនរករឿងនឹងអ្នកដែលបកប្រែគម្ពីរទេប៉ុន្តែជួនកាលយើងអាចនឹងយល់ខុសពីព្រោះយើងបានគិតបែបនោះពីយូរឆ្នាំមកហើយស្រាប់តែយើងបកប្រែហើយយើងអត់ដឹងពីអត្ថន័យដែលមានក្នុងភាសាហេប្រឺនោះហើយកន្លែងនេះជាកន្លែងមួយដែលយើងត្រូវតែមើលឲ្យម៉ត់ចត់មែនតើពីព្រោះប្រើពាក្យថារំលងរំលងហើយកាលខ្ញុំគិតពីពាក្យរំលងនោះខ្ញុំមិនសូវប្រើទេក្រៅពីរំលងខ្ញុំប្រើតែប៉ុណ្្នឹងឯងប៉ុន្តែខ្ញុំយល់ថារំលងនោះមានន័យថាគឺយើងឆ្លងទៅពីកន្លែងនេះយើងទៅកន្លែងនេះហើយមួយនេះយើងអត់យកទេឧបមាចែកស្លឹកហើយចែកស្លឹកហើយអ្នកណាដែលថាចែកស្លឹកនោះថាឆ្កែបើសិនជាមានឆ្កែនៅផ្ទះណាមួយនឹងរំលងទៅគឺមិនបាច់ឈប់នៅកន្លែងនោះទេនឹងប៉ាសេទៅកន្លែងមួយទៀតអានេះដែលខ្ញុំយល់អញ្ចឹងណាគឺមានន័យថាអញ្ចឹងបើមានឆ្កែនៅមួយនេះអត់ទេនេះអត់ទេបើជាខ្ញុំយកនេះទៅអានេះខ្ញុំអត់ទៅខ្ញុំរំលងអានេះខ្ញុំទៅនេះហើយប៉ាសេខ្ញុំទៅហួសពីនោះហើយខ្ញុំមិនបាច់ឈប់នៅកន្លែងនោះយើងមើលកន្លែងនេះថាកាលណាខ្ញុំឃើញឈាមព្រះអង្គមានបន្ទូលថាកាលខ្ញុំឃើញឈាមនោះខ្ញុំប៉ាសេទៅខ្ញុំអត់ឈប់នៅកន្លែងនោះបងប្អូនខ្ញុំចង់សួរយ៉ាងម៉ត់ចត់ថាអ្នកណាសម្លាប់គេនៅស្រុកអេស៊ីបយុគនោះអ្នកណាសម្លាប់ដែរសូមឲ្យយើងមើលខ23ពីព្រោះខ23ពីព្រោះព្រះយេហូវ៉ាទ្រង់នឹងយាងកាត់ស្រុកដើម្បីវាយព្រះអង្គវាយមែនប៉ុន្តែព្រះអង្គប្រើអ្វីព្រះអង្គវាយពួកសាសអេស៊ីបកាលណាទ្រង់តោតឃើញឈាមប្រឡាក់នឹងធ្នឹមហើយនឹងក្របទ្វារទាំងសងខាងនោះទ្រង់នឹងរំលងហួសទ្វារនោះទៅអានឹងដូចជាពិបាកយល់មកកាយនោះបន្តិចពីព្រោះមើលថាមិនឲ្យមេកំប្លែងឥឡូវយើងយល់ហើយថាអ្នកណាជាអ្នកបំផ្លាញមេកំប្លែងមិនឲ្យមេកំប្លែងចូលវាយក្នុងផ្ទះអ្នករាល់គ្នាទេព្រះអង្គរំលងដើម្បីកុំឲ្យមេកំប្លែងមកសម្លាប់កូនច្បងនៅផ្ទះនោះឥឡូវមើលនេះផ្ទះអ៊ីស្រាអែលម្នាក់ប្រសិនជាប្រឡាក់នឹងឈាមហើយព្រះអង្គកំពុងតែទៅឃើញ
កន្លែងនេះព្រះអង្គប៉ាសេហួសព្រះអង្គនៅកន្លែងនេះហើយចូលនេះជួយយ៉ាងម៉េចទៅដើម្បីឲ្យការពារផ្ទះនេះបើព្រះអង្គទៅហួសហើយទេអត់មានន័យចង់សោះអត់មានន័យចង់សោះក្នុងភាសាហេប្រឺមិនមែនមានន័យថាទៅហួសគឺពាក្យនោះថាកាលខ្ញុំឃើញឈាមខ្ញុំនឹងធ្វើជាឆាកមួយពីលើផ្ទះនោះខ្ញុំធ្វើជាអ្នកបាំងការពារបានជាខ្ញុំនឹងជាចុងកែពាក្យបុណ្យនោះថាជាបុណ្យបាំងការពារវិញមិនមែនរំលងសោះព្រះអង្គមិនទៅហួសទេហើយយើងមិនដឹងថាព្រះអង្គនៅណាទេមែនទេព្រះអង្គនៅហើយព្រះអង្គឃើញឈាមព្រះអង្គនៅពីលើយើងព្រះអង្គឃើញឈាមដែលបានប្រឡាក់ទ្វារគេនៅអ៊ីស្រាអែលនោះហើយដូច្នេះព្រះអង្គឃើញព្រះអង្គមកការពារភ្លាមណាព្រះអង្គមិនទៅហួសទេថាទៅរកអ្នកណាទៅទៀតសម្លាប់ទេមែនទេព្រះអង្គជាមិនមែនជាសម្លាប់អ្នកសម្លាប់ដែរឥឡូវអ្នកណាជាអ្នកសម្លាប់នោះឥឡូវយើងមើលវិវរណៈចំពុក9ខ11ទំព័រ1603គឺវិវរណៈចំពុក9ខ11ខ11និយាយអំពីអរិយសច្ចៈឥឡូវខ្ញុំចង់អានខនោះវាមានស្ដេចត្រួតត្រាវាដែរគឺជាទេវតានៃជំហុកធំដែលតាមភាសាហេប្រឺមានឈ្មោះថាអាបាដុនតែតាមភាសាក្រិកហៅថាអាប៉ូលីយ៉ុងប៉ុន្តែបើយើងបើកពាក្យទាំងពីរនោះអាបាដុនឬអាប៉ូលីយ៉ុងនោះយើងឃើញថាមានន័យតែមួយមេបំផ្លាញអ្នកបំផ្លាញហើយបងប្អូនក៏ចាំច្បាស់នៅក្នុងយ៉ូហានចំពុក10ខ10ព្រះយេស៊ូវបានយាងមកដើម្បីឲ្យមានជីវិតពេញបរិបូរណ៍តែចៅបានមកដើម្បីនឹងធ្វើបីមុខនឹងហើយសម្លាប់បំផ្លាញហើយលួចផងនេះជាគោលដៅរបស់ចៅលួចចៅប្លន់នោះគឺជាអារៈបើជាអាបាដុងអាប៉ូលីយ៉ុងនេះសុទ្ធតែនិយាយពីតែមួយនោះពីអារៈដែលបានមកដើម្បីបំផ្លាញអ្នកណាចូលទៅស្រុកអេស៊ីបនៅយុគនោះឯងកាលព្រះអង្គបានជំនុំជម្រះសាសអេស៊ីបគឺជាមេបំផ្លាញនោះគឺជាអារៈសាតាំងបងប្អូនជួនកាលយើងច្រឡំយើងស្មានថាអារៈនោះមានអំណាចធ្វើអ្វីតាមចិត្តបានទេមិនមែនទេគឺត្រូវតែស្ដាប់ព្រះអង្គហើយយកនោះព្រះអង្គប្រើអារៈដើម្បីវាយស្រុកអេស៊ីបយ៉ាងខ្លាំងមែនទែនបងប្អូនខ្លះថាចុះតើអារៈមានអំណាចសម្លាប់ដែរបងប្អូនមើលហេព្រើរចំពុក21554ហេព្រើរចំពុក2ខ14 1554ហើយកាលបងប្អូនរកឃើញហើយនោះសូមកុំបាត់កុំពីភ្លាមពីព្រោះខ្ញុំចង់អានមួយខទៀតពីកន្លែងនោះហេព្រើរចំពុក2ខ14ហេព្រើរចំពុក2ខ14 1554ដូច្នេះដែលកូនចៅបានប្រកបដោយសាច់ឈាមព្រមគ្នាគឺយើងទាំងអស់គ្នាជាមនុស្សដែលមានសាច់ឈាមណានោះទ្រង់គឺព្រះយេស៊ូវក៏បានទទួលចំណែកជាសាច់ឈាមដូចនេះដែរឥឡូវទៅនោះឯងដែលព្រះអង្គបានយាងមកទទួលសាច់ឈាមដូចយើងទាំងអស់គ្នាដែរឃើញទេ
ឥឡូវមើលដើម្បីអីដើម្បីឲ្យទ្រង់គឺព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យទ្រង់បានបំផ្លាញនោះជាអ្នកណាអរៈសាតាំងដើម្បីឲ្យព្រះអង្គបំផ្លាញអរៈសាតាំងនេះជាហេតុដែលព្រះអង្គបានយាងមកដើម្បីបំផ្លាញអរៈសាតាំងឥឡូវមើលតទៅទៀតអរៈសាតាំងដែលមានអំណាចលើសេចក្តីស្លាប់គឺជាអរៈដោយទ្រង់សគត់នេះជារបៀបដែលព្រះអង្គបានបំផ្លាញដោយទ្រង់សគត់បានបំផ្លាញព្រះយេស៊ូវសគត់បំផ្លាញការរបស់អរៈប៉ុន្តែខគម្ពីរនេះបញ្ជាក់យ៉ាងច្បាស់ថាអរៈនៅក្នុងសញ្ញាចាស់មុនឈើឆ្កាងមានអំណាចមានអំណាចនៅលើសេចក្តីស្លាប់អាចនឹងសម្លាប់បានឃើញទេដែលមានអំណាចវាមានអំណាចមុនឈើឆ្កាងវាមានអំណាចហើយដូច្នេះបើព្រះវរបិតាអនុញ្ញាតឲ្យអរៈធ្វើតាមចិត្តនោះទៅសម្លាប់គេបានដែរនៅស្រុកអេស៊ីបហើយដូច្នេះបានសម្លាប់ច្រើនមែនទែននៅស្រុកអេស៊ីបនោះបងប្អូនកាលព្រះយេស៊ូវគ្រីស្ទបានសគត់លើឈើឆ្កាងពេលនោះឯងព្រះអង្គបានបំផ្លាញការរបស់អរៈប្រសិនជាយើងមើលពាក្យបំផ្លាញនេះក្នុងភាសាក្រិកនោះយើងឃើញថាមានន័យល្អិតល្អន់បន្តិចហ្នឹងផងមានន័យថាមិនមែនបំផ្លាញដើម្បីក្រោយទៀតយើងថាចោះនៅណាអរៈនោះអស់ហើយអត់មានទេមិនមែនមានន័យអញ្ចឹងទេពាក្យបំផ្លាញនោះមានន័យថាបំផ្លាញអំណាចរបស់វាបានជាឥឡូវនេះយើងនៅតែមានអរៈបើបងប្អូនថាចុះអង្គបំផ្លាញហើយមិនខ្ញុំនៅតែមានវេទនានឹងអរៈនៅតែមកលួងខ្ញុំចុះមកពីណាតែបើអត់មានទេមានប៉ុន្តែអំណាចរបស់របស់វាព្រះអង្គបានបំផ្លាញហើយកាលព្រះអង្គសគត់អរគុណព្រះអង្គបើសិនជាបងប្អូនទ្រាំបានអាចនឹងស្រែកហាឡេលូយ៉ាមួយបានណាពីព្រោះអស្ចារ្យមែនដែលព្រះអង្គបានបំផ្លាញអំណាចវាអត់មានអំណាចទៀតឡើយអត់មានទេពីព្រោះព្រះអង្គបានបំផ្លាញអំណាចរបស់វាកាលព្រះអង្គសគត់មនុស្សលោកមើលឈើឆ្កាងថាមើលស្ដាយមែនតើព្រះអង្គបានចាញ់ព្រះអង្គអត់ចាញ់អីសោះជាគោលដៅរបស់ព្រះអង្គឲ្យសគត់ជំនួសយើងទាំងអស់គ្នាដើម្បីនៅបំផ្លាញអំណាចរបស់អរៈដែលមានអំណាចនៅលើសេចក្តីស្លាប់បានជាចាត់តាំងពីពេលនោះអរៈអត់មានអំណាចនៅលើសេចក្តីស្លាប់ទៀតឡើយអត់មានព្រះអង្គបានបំផ្លាញអំណាចលោកអស់លីងអរគុណព្រះអង្គជាហេតុដែលកាលព្រះអង្គរស់ឡើងវិញព្រះអង្គកាន់កូនសោមានជ័យជំនះបានចេញពីឋាននរកបានឈ្នះទាំងអស់ទាំងសេចក្តីស្លាប់ទាំងអរៈបានឈ្នះទាំងអស់នេះហើយជាការដែលបានកើតឡើងហើយដូច្នេះសូមឲ្យយើងគិតម្ដងទៀតពីស្រុកអេស៊ីបយប់នោះឯងដែលពួកអ៊ីស្រាអែលទាំងអស់គ្នានៅស្រុកអេស៊ីបហើយព្រះអង្គត្រូវតែជំនុំជម្រះត្រូវតែកាត់ទោសដល់ពួកអេស៊ីបយប់នោះហើយគ្រប់គ្នាបានយកជាមសម្លាប់ជាមមួយហើយយកឈាមមកប្រឡាក់ទ្វារគេពីលើហើយសងខាងហើយកាលព្រះអង្គឃើញឈាមនោះព្រះអង្គមកបាំងការពារព្រះអង្គមិនប៉ាសេទៅកន្លែងណាទៀតព្រះអង្គបាំងគេការពារគេថែរក្សាគេអស្ចារ្យមែនទែនហើយដូច្នេះកាលអរៈដែលជាលេខបំផ្លាញនោះចុងមកសម្លាប់ពូនច្បងរបស់ពួកអ៊ីស្រាអែលផងនៅផ្ទះចូលរួចពីព្រោះព្រះអង្គកំពុងតែបាំងការពារទាំងអស់គ្នាហើយបងប្អូនរឿងទាំងអស់នេះជានិមិត្តរូបកុំឲ្យយើងភ្លេចគ្រប់ទាំងអស់ដែលបានកើតឡើងនៅក្នុងសញ្ញាចាស់សុទ្ធតែជានិមិត្តរូបសម្រាប់យើងសពថ្ងៃនេះហេតុអ្វីយើងត្រូវតែពឹងផ្អែកនៅលើឈាម
របស់ព្រះយេស៊ូវហើយទៅវិញយើងមិនអាចនឹងពឹងតែខ្លួនទេហើយទៅវិញយើងមិនអាចនឹងធ្វើបុណ្យកុសលតាមចិត្តនឹងហើយបានសង្គ្រោះដែរអត់កើតសោះបងប្អូនបើព្រះអង្គអត់ឃើញចាត់យើងប្រឡាក់នឹងឈាមរបស់ព្រះយេស៊ូវគ្រីស្ទគ្មានសង្ឃឹមសោះយើងត្រូវតែស្លាប់ដោយពួកអេស៊ីបដូចគ្នាដែរតើបងប្អូនស្មានថាប្រសិនជាមានសាសអេស៊ីបម្នាក់ដែលថាពិបាកជឿដែរណាខ្ញុំនឹងលើមើលប្រហែលខ្ញុំអត់ធ្វើទេហាប្រហែលតែមិនពិតទេរឿងឈាមនោះរឿងខ្ញុំព្រះអង្គក៏ដឹងថាខ្ញុំសាសអ៊ីស្រាអែលដែរណាខ្ញុំធ្លាប់បានមើលសុធនតិផងស្អីនោះខ្ញុំក៏ប្រហែលព្រះអង្គអាណិតខ្ញុំផងណាគិតអញ្ចឹងណាកាលមេបំផ្លាញមកណាហើយអត់មានព្រះអង្គបានទេការពារនោះគ្រួសារអ៊ីស្រាអែលនេះកូនច្បងគេនៅក្នុងផ្ទះនោះត្រូវតែស្លាប់ដូចគ្នាដែរកុំឲ្យយើងស្មានថាព្រះអង្គថាមានបន្ទូលថាកូនច្បងរបស់អ៊ីស៊ីបស្លាប់កូនច្បងរបស់អ៊ីស្រាអែលអត់ស្លាប់មិនចឹងទេគឺអ្នកណាដែលបានប្រឡាក់ទ្វារនឹងឈាមដែលថាខ្ញុំពឹងថាមានសាបមួយបានស្លាប់ជំនួសខ្ញុំបានប្រឡាក់ទ្វារផ្ទះខ្ញុំនោះព្រះអង្គការបាំងការពារថែរក្សាគេបានប្រសិនជាគេអត់ធ្វើទេគេគ្មានសង្ឃឹមទេគេគ្មានសង្គ្រោះទេហើយគេក៏ត្រូវមានសក្តិស្លាប់នៅផ្ទះគេផងដូចគ្នាដែរពិតប្រាកដមែនកាលខ្ញុំឃើញឈាមនោះខ្ញុំនឹងបាំងការពារថែរក្សាបងប្អូនរឿងនេះជារឿងអស្ចារ្យមែនទែនសម្រាប់យើងទាំងអស់គ្នាហើយបើសិនជាយើងបើកមើលតទៅទៀតមកដល់ខ15នៅក្នុងហេព្រើរដដែលនោះយើងឃើញរឿងអស្ចារ្យមួយទៀតនៅក្នុងខ15ខ្ញុំសូមអានជូនហេព្រើរចំពុះ2ហើយឲ្យបានប្រោសដល់ពួកអ្នកនោះដែលជាប់ជាបាវបំរើគ្រប់មួយជីវិតដោយខ្លាចស្លាប់ឲ្យបានរួចចេញវិញព្រះអង្គបានមកហើយបំផ្លាញអំណាចរបស់អារ៉ានោះអំណាចរបស់អារ៉ាដើម្បីយើងមិនបាច់ខ្លាចសេចក្តីស្លាប់ទៀតឡើយហើយបងប្អូនខ្លាចស្លាប់ទេខ្លាចនៅថាមើលខ្ញុំនៅតែខ្លាចស្លាប់តែជាកូនព្រះអង្គបាទខ្ញុំជឿថាខ្ញុំកូនព្រះអង្គខ្ញុំមិនចង់ស្លាប់ទេដូចជានៅមើលតែញ័រខ្លួនបន្តិចមិនចង់ស្លាប់ទេបងប្អូនប្រសិនជាយើងបានទុកចិត្តព្រះអង្គមែនតែនយើងបានសូមព្រះអង្គលៀងចិត្តយើងឲ្យរួចពីបាបដោយសារព្រះអនុហិតរបស់ព្រះយេស៊ូវគ្រីស្ទហើយនោះព្រះអង្គមកបានយើងយើងមិនបាច់ខ្លាចសេចក្តីស្លាប់តតែសោះព្រះអង្គមិនចង់ឲ្យយើងខ្លាចស្លាប់សោះនេះមិនមែនមានន័យថាយើងអាចនឹងទៅសម្លាប់ខ្លួនមិនមែនទេយើងគ្មានអំណាចនៅលើនោះសោះនេះជាពេលកំណត់របស់ព្រះអង្គសូមកុំឲ្យអ្នកណាច្រឡំពីរឿងនោះតតែសោះប៉ុន្តែពេលកំណត់របស់ព្រះអង្គមកដល់កុំឲ្យយើងខ្លាចសេចក្តីស្លាប់ពីព្រោះយើងនៅជាមួយនឹងព្រះអង្គជាក្នុងមួយរំពេចហើយអរព្រគុណព្រះអង្គហើយដូច្នេះព្រះអង្គបានបំផ្លាញអស់ទាំងអំណាចរបស់អរៈសាតាំងដើម្បីឲ្យយើងទាំងអស់គ្នាបានរួចពីភ័យខ្លាចនោះយើងអត់ខ្លាចសេចក្តីស្លាប់ទៀតឡើយនេះជាការអស្ចារ្យមែនទែនដែលព្រះអង្គបានធ្វើហើយហេតុអ្វីយើងរួចបែបនោះពីព្រោះយើងឃើញថាយើងបានទទួលសេចក្តីពិតពីព្រះអង្គហើយសេចក្តីពិតពីព្រះអង្គក៏ជួយឲ្យយើងឲ្យរួច
ឲ្យរួចយើងមិនមែនជាប់ក្នុងការភ័យទៀតឡើយយើងរួចហើយយើងរួចពិតប្រាកដមែនដោយសារព្រះអង្គបានជួយយើងបានជាយើងអត់ភ័យខ្លាចទៀតឡើយខ្ញុំបានអានស្ដាប់រឿងមួយអំពីគ្រួសារមួយនៅអាមេរិកខាងត្បូងនៅកន្លែងនោះដែលយើងហៅថាGuyana បណ្ដា Guyana របស់អង់គ្លេសវិញមួយរបស់បារាំងមួយរបស់អង់គ្លេសហើយនៅកន្លែងនោះមានគ្រួសារមួយដែលធ្លាប់ទៅវិហារដែរប៉ុន្តែអំពីជឿព្រះអង្គប្រគល់ជីវិតដល់ព្រះអង្គគេមិនទាន់បានធ្វើសោះគេមិនទាន់បានប្រគល់ជីវិតដល់ព្រះអង្គហើយគេចេះតែសួរថាតើអ្នកណាអាចនឹងជួយយើងបានពីព្រោះកូនរបស់ពីរនាក់នោះមានអារៈអសោចនៅគេដឹងប្រកបអស់5ខែហើយយើងឃើញថាកូនច្បងរបស់គេចង់សម្លាប់ខ្លួនបើសិនជាចង់សម្លាប់ខ្លួនយើងត្រូវតែសង្ស័យភ្លាមថាជារឿងអារៈនោះពីព្រោះអារៈនោះជាមេបំផ្លាញនោះហើយចង់បំផ្លាញនោះបើជាកូនប្រុសរបស់គេចង់សម្លាប់ខ្លួនហើយគេត្រូវតែប្រយ័ត្នមែនតើពីព្រោះចេះតែរត់ទៅចង់ប៉ះក្បាលនៅកន្លែងណាមួយដែលស្រួចមែនតើដើម្បីឲ្យសម្លាប់ខ្លួនបានអស់5ខែបានធ្វើបែបនេះហើយគេហៅអ្នកណាមកជួយគ្រប់គ្នាមកជួយអត់មានអ្នកណាជួយបានថ្ងៃមួយមានគ្រូអធិប្បាយមួយមកកាលគាត់មកដល់ហើយគាត់នឹង missionary ពីរនាក់នោះអ្នកផ្សាយនឹងល្អមកដែរទាំងពីរនាក់ហើយកាលគេចូលទៅក្នុងផ្ទះគេសួរអំពីកូនរបស់គាត់ហើយឪពុកម្ដាយឆ្លើយថាអស់5ថ្ងៃហើយកូនរបស់យើងអត់បានញ៉ាំបាយសោះប៉ុន្តែឥឡូវកំពុងតែដេកលក់ក្នុងបន្ទប់មួយដេកលក់នោះពីរនាក់នោះហើយគ្រូវិវាលនោះបាននិយាយថាតើឪពុកម្ដាយបានធ្វើតាមគម្ពីររ៉ូមហើយឬនៅគេសួរថារឿងកន្លែងណាខ្លះហើយគាត់បានបញ្ជាក់ថានៅក្នុងរ៉ូមចំពុក9ខ10ហើយខ9ខ10នោះថាបើយើងសារភាពថាព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់ហើយយើងជឿក្នុងចិត្តថាព្រះអង្គបានរស់ពីសគត់ឡើងវិញនោះយើងបានសង្គ្រោះគេថាមិនដែលឃើញខគម្ពីរនោះសោះនៅក្នុងគម្ពីរយើងទាំងអស់គ្នាដែរបើសិនជាយើងមកយើងនិយាយថាព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់ខ្ញុំជឿអញ្ចឹងដែរហើយយើងជឿក្នុងចិត្តថាព្រះវរបិតាបានប្រោសព្រះយេស៊ូវគ្រីស្ទឲ្យរស់ឡើងវិញមែននោះយើងបានសង្គ្រោះដោយមានមាត់ថ្លែងប្រាប់ដោយមានចិត្តជឿទាំងពីរនោះជាប់គ្នាណាពីរនាក់នោះឪពុកម្ដាយនោះឆ្ងល់មែនតើហើយគ្រូវិវាលនោះប្រាប់ថាមើលទៅប្អូនពីរនាក់នោះត្រូវតែថ្វាយខ្លួនមុនសិនត្រូវតែទទួលព្រះអង្គជាមុនសិនបានជាទាំងពីរនោះបានថាត្រូវហើយយើងមិនដែលបានទទួលព្រះអង្គជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនសោះគេបានលើកចង្កូលគេបានសារភាពអំពបាបគេបានសូមទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់ជាព្រះសង្គ្រោះរបស់គាត់ការបានធ្វើបែបនោះរួចហើយនោះគ្រូវិវាលនោះប្រាប់គេថាឥឡូវនេះព្រះអង្គកំពុងតែបាំងផ្ទះរបស់អ្នករាល់គ្នាហើយពីព្រោះបានប្រឡាក់ចាត់នឹងឈាមព្រះលោហិតរបស់ព្រះអង្គហើយព្រះអង្គមកបាំងការពារយើងហើយព្រះអង្គមិនប៉ាសេទៅកោះណាមួយទៀតមែនទេព្រះអង្គនៅកន្លែងនេះព្រះអង្គនៅពីលើបងប្អូនឥឡូវនេះតើជឿទេគេថាយើងជឿមែនតើបានជាគាត់ថាកូនរបស់អ្នករាល់គ្នាជាស្រឡះនឹងជាស្រឡះពិតប្រាកដមែនជឿទៅ
ពីព្រោះព្រះអង្គបានមកហើយកាលព្រះអង្គមកបាំងអ្នករាល់គ្នាអារៈត្រូវតែថយចេញមិនអាចនឹងនៅទៀតឡើយត្រូវតែថយចេញពីកន្លែងនោះពីព្រោះព្រះអង្គមកហើយបាំងហើយគេលឺអញ្ចឹងទេគេអរមែនតើហើយថាសូមចេញចូលទៅក្នុងបន្ទប់នោះគេទៅក្នុងបន្ទប់នោះកូនប្រុសគេនៅតែដេកលក់ស្រួលប៉ុន្តែក្នុងពេលដែលនៅតែដេកលក់គ្រូកងវាលនោះបាននិយាយថាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទខ្ញុំមិនដេញអារៈពីកូនហើយកូននោះអត់ភ្ញាក់សោះទៅដេកលក់តទៅទៀតប៉ុន្តែគ្រូប្រាប់គេថាកុំភ័យទេព្រះអង្គកំពុងតែបើឥឡូវកំពុងតែបើពាក្យតអស់គ្នាហើយជឿទៅព្រះអង្គនៅកន្លែងនេះហើយបានព្រះអង្គឃើញឈាមរបស់ព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គបាំងអ្នករាល់គ្នាកុំភ័យទេទាំងពីរអ្នកឪពុកម្ដាយបានទៅគេងពីព្រោះកណ្ដាលរាត្រីហើយគ្រូបានទៅផ្ទះវិញហើយម៉ោង3ពេលយប់ណាម៉ោង3កូនរបស់គាត់ភ្ញាក់កាលភ្ញាក់ស្រែកយ៉ាងខ្លាំងមែនទែនហើយវិញ្ញាណអារៈដែលនៅក្នុងវាបានទៅហួសទៅតែម្ដងបាត់ទៅក្នុងមួយរំពេចហើយកូននោះដែលអត់បានញ៉ាំបាយអស់5ថ្ងៃហើយមែនម្ដាយហើយថាម៉ាក់ខ្ញុំឃ្លានណាស់ដូចជាដឹងខ្លួនដូចជាដឹងថាឃ្លានជាស្រឡះចាប់តាំងពីពេលនោះមកពីព្រោះព្រះអង្គបានមកហើយបាំងផ្ទះនោះឪពុកម្ដាយបានទទួលព្រះអង្គហើយជឿថាឥឡូវនេះព្រះអង្គមកបានហើយព្រះលោហិតរបស់ព្រះអង្គនៅកន្លែងរបស់យើងហើយបងប្អូនខ្ញុំជឿច្រើនអំពីរឿងឪពុកម្ដាយមានអំណាចនៅក្នុងផ្ទះបងប្អូនជាឪពុកម្ដាយនោះសូមឲ្យជឿទុកចិត្តព្រះអង្គមិនគ្រាន់តែសម្រាប់ខ្លួនឯងទេប៉ុន្តែសម្រាប់គ្រួសារផងដូចលោកប៉ូលប្រាប់មេកុកនោះនៅក្នុងកិច្ចការចំពុក16ខ31ថាអ្នកឯងនឹងបានសង្គ្រោះហើយបងប្អូននៅក្នុងផ្ទះផងតើអស់នៅក្នុងផ្ទះផងគឺព្រះអង្គមិនចង់សង្គ្រោះតែម្នាក់ទេព្រះអង្គចង់សង្គ្រោះគ្រួសារយើងទាំងអស់គ្នាខ្ញុំសង្ឃឹមថានឹងជួយលើកទឹកចិត្តបងប្អូនទុកចិត្តព្រះអង្គថាព្រះអង្គនឹងជួយសង្គ្រោះទាំងអស់នៅក្នុងផ្ទះផងមិនមែនតែម្នាក់ទេរឿងនេះតែជារឿងពិតបានការគេនឹងហើយថាកូនគេបានរួចពីអារៈបែបនោះមាន40នាក់ក្នុងភូមិនោះបានថ្វាយខ្លួនបាទគេឃើញអំណាចព្រះចេស្តារបស់ព្រះអង្គដោយខគម្ពីរនៅក្នុងយ៉ូហានទី1ចំពុក4ខ4ថាព្រះដែលគង់នៅក្នុងខ្លួនយើងធំជាងអារៈដែលនៅក្នុងលោកីនេះហើយដូច្នេះបងប្អូនឲ្យយើងប្រឡាក់ចាត់យើងនឹងឈាមរបស់ព្រះអង្គទៅយើងទុកចិត្តប្រឡាក់មានន័យថាយើងទុកចិត្តព្រះលោហិតរបស់ព្រះអង្គយើងអត់ទង់ខ្លួនតតែសោះប៉ុន្តែយើងទង់តែអំណាចព្រះចេស្តារបស់ព្រះអង្គរហូតទៅប្រហែលបងប្អូនចង់សួរថាតើយប់នោះឯងទីបញ្ចប់នេះតើរឿងអីកើតឡើងនៅស្រុកអេស៊ីបយប់នោះឯងតើព្រះអង្គបានអនុញ្ញាតឲ្យមេបំផ្លាញនោះគឺអារៈមកសម្លាប់កូនច្បងគេមែនទេត្រូវហើយបងប្អូនបើសិនជាបងប្អូនមើលគម្ពីរតាមគម្រោងគម្ពីរអានផងនេះនឹងឃើញថាយប់នោះឯងកាលព្រះអង្គជំនុំជម្រះស្រុកអេស៊ីបមាននៅគ្រប់ទីកន្លែងមានគេស្រែកយំយ៉ាងខ្លាំងមែនទែនពីព្រោះកូនច្បងគ្រប់ផ្ទះនោះមានម្នាក់បានស្លាប់ទៅទាំងព្រះរាជវាំងផងគ្រប់ទីកន្លែងប៉ុន្តែកាលព្រះអង្គឃើញឈាមនោះព្រះអង្គបានបាំងការពារបានជាពួកអ៊ីស្រាអែលដែលបានទុកចិត្តព្រះអង្គបែបនោះបានស្ដាប់បង្គាប់ព្រះអង្គបានរួចខ្លួនទាំងអស់គ្នាបងប្អូនរឿងដែលយើងឃើញក្នុងលិខិតម្នាក់នេះជារឿងពិត
ប៉ុន្តែរឿងដែលព្រះអង្គធ្វើសម្រាប់យើងបច្ចុប្បន្ននេះក៏ពិតដែរហើយរឿងដែលកើតឡើងនៅពេលនោះជានិមិត្តរូបសម្រាប់យើងដើម្បីឲ្យយើងយល់ឆាប់យល់ពីអំណាចព្រះចេស្តារបស់ព្រះលោហិតព្រះយេស៊ូវគ្រីស្ទខ្ញុំដឹងថាអារក្សនឹងបង្កើតសាសនាតាមចិត្តតែមានហើយស្ទើរតែទាំងអស់នោះអត់មានឈាមផងហេតុអ្វីពីព្រោះអារក្សខ្លាចឈាមហើយខ្លាចឈាមរបស់ព្រះយេស៊ូវគ្រីស្ទខ្លាំងមែនតើខ្លាចមែនតើណាកុំឲ្យយើងខ្លាចទេប៉ុន្តែយើងអរគុណព្រះអង្គវិញថាហាឡេលូយ៉ាអរគុណព្រះអង្គដែលមានព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទដែលលាងចាត់យើងឲ្យរួចពីបាបហើយកាលព្រះអង្គឃើញឈាមព្រះអង្គមកបាំងការពារយើងទាំងអស់គ្នាផងនេះជាដំណឹងល្អពីព្រះអង្គថ្ងៃនេះផងបងប្អូនប្រហែលមានបងប្អូនខ្លះដែលបានមកស្ដាប់ពីរឿងដែលបានកើតឡើងយូរឆ្នាំមកហើយនៅស្រុកអេស៊ីបហើយដឹងថាគេបានរួចខ្លួនប៉ុន្តែសម្រាប់បងប្អូនខ្លះដែលបានមកស្ដាប់មិនទាន់បានរួចខ្លួនសោះនៅតែជាអ្នកជាប់នៅក្នុងកណ្ដាប់ដៃរបស់អារក្សព្រះអង្គចង់ឲ្យយើងរួចផងព្រះអង្គមិនចង់ឲ្យយើងវិនាសធ្លាក់នរកនេះមិនមែនជាផែនការរបស់ព្រះអង្គសោះព្រះអង្គបានយាងមកព្រះអង្គបានព្រះយេស៊ូវគ្រីស្ទបានយាងមកផែនដីនេះដើម្បីធ្វើជាព្រះសង្គ្រោះព្រះអង្គបានសុគតលើឈើឆ្កាងដើម្បីធ្វើនឹងបាបយើងដើម្បីកាលយើងទុកចាត់ឈាមព្រះយេស៊ូវគ្រីស្ទយើងបានរួចព្រះអង្គមកបាំងយើងអរប្រគុណព្រះអង្គហើយដូច្នេះប្រហែលថ្ងៃនេះមានបងប្អូនខ្លះដែលចង់ទុកចិត្តព្រះអង្គជាលើកទី1ដែលមិនដែលបានអញ្ជើញព្រះអង្គមកលាងចាត់ឲ្យរួចពីបាបថ្ងៃនេះបងប្អូនអាចនឹងធ្វើបានទុកចិត្តព្រះអង្គបានជាលើកទី1ហើយត្រឡប់ធ្វើជាកូនរបស់ព្រះជាឯកសិទ្ធិមួយយ៉ាងខ្ពស់មែនទែនហើយខ្ញុំសង្ឃឹមអរពីចិត្តថាព្រះអង្គនឹងបណ្ដាលចិត្តបងប្អូនខ្លះឲ្យចង់ទទួលព្រះអង្គថ្ងៃនេះផងខ្ញុំអត់បង្ខំអ្នកណាសោះបង្ខំខ្ញុំបានដែរប៉ុន្តែខ្ញុំអញ្ជើញអរពីចិត្តណាពីព្រោះប្រសិនជាបងប្អូនស្ដាប់ទៅអស់ហើយពីដំណឹងល្អពីព្រះយេស៊ូវគ្រីស្ទហើយនៅតែមិនព្រមនឹងធ្វើដូចជាផារ៉ោនវិញកុំឲ្យយើងធ្វើបែបនោះសោះប៉ុន្តែឲ្យយើងភ្ញាក់ដឹងខ្លួនថាយើងត្រូវការព្រះយេស៊ូវគ្រីស្ទជាពិតប្រាកដមែនយើងអត់មានប៉ុន្តែអំណាចរបស់របស់វាព្រះអង្គបានបំផ្លែងហើយកាលព្រះអង្គសុគតអរគុណព្រះអង្គបើសិនជាបងប្អូន